ជាដំបូងនាងខ្ញុំស្រុងនេះសូមគ្រប់ជម្រាបសួរចាទៅដល់បកណាត្រង់អស់លោកលោកស្រីនិងកញ្ញា ជាពិសេសសម្ដេចពុកជំទាវម៉ែហ៊ុនស៊ីណាតបងហ៊ុនម៉ាណែតជាទីគោរពដ៏ឧត្តមឧត្តមទទួលការគោរពស្រឡាញ់ពីប្អូនស៊ីលងនេះពីចម្ងាយផងខ្ញុំឃើញសំណេរមួយដែលបងសាវន្ធឿនគាត់បាននិយាយថាបើយើងក្រកុំបង្កបញ្ហាខ្ញុំអត់ចង់បង្កបញ្ហាទេប៉ុន្តែខ្ញុំទ្រាំលែងបានហើយវាដល់កហើយដល់កហើយខ្ញុំអត់ចង់មានរឿងអ្វីជាមួយពួកគាត់ទេខ្ញុំអត់ចង់ទេខ្ញុំអត់ចង់ទេគាត់ថាម៉េចខ្ញុំធ្វើតាមធ្វើម៉េចខ្ញុំធ្វើតាមគេមិនឲ្យលក់ចកខោយអត់ហ៊ានលក់ទេអត់ឲ្យលក់តាមកសិនអត់ហ៊ានលក់ទេជិះទៅបដាទៅលក់នៅភូមិបដាអញ្ចឹងទៅជួកាទៅកន្លែងពនាងជិះពនាងចោមជួកាថ្ងៃឡើងអត់មានមនុស្សឡើងព្រះអង្គជាព្រះអង្គចំស្ងាត់ត្រឹមម៉ោង12គឺស្ងាត់មនុស្សហើយស្ងាត់ទ្រីងហ្មងក៏បកលម៉ក់វឹងឆ្ពោះមកអង្គរតូចប៉ុន្តែក៏ដាក់កម្លាំងទប់ស្កាត់អត់ឲ្យយើងជិះចូលទេទាំងដែលយើងអត់បានលក់ទេកន្លែងដែលគាត់ហាមឃាត់យើងគ្រប់ហើយវិន័យគ្រប់ហើយមិនចង់មានរឿងដោយសារតែមិនចង់មានរឿងនឹងឯងទៅគោរពតាមវិន័យរបស់ពួកគាត់ប៉ុន្តែទប់ស្កាត់ផ្លូវមិនឲ្យជិះចូលទៅលក់ទៀតគិតអីហើយខ្ញុំត្រូវការនិយាយខ្លះហើយខ្ញុំសុំបញ្ជាក់ខ្ញុំអត់ចង់ប៉ះពាល់ដល់គាត់ទេប៉ុន្តែពួកគាត់ព្យាយាមធ្វើបាបខ្ញុំឲ្យខ្ញុំដើរដល់ផ្លូវផ្លូវទល់យ៉ាងទៅគាត់ធ្វើការអាញាធរអប្សរាគាត់ចង់ធ្វើអ្វីបានតាមអំពើចិត្តគាត់មិនមានឡានឡានគេនឹងដឹកដឹកកងកម្លាំងកងកម្លាំងគេនឹងដាក់រាយតាមគោលដៅនីមួយៗចង់ធ្វើបាបស្រុកនេះដល់ណាទៀតខ្ញុំប្រាប់ហើយថាមនុស្សខ្ញុំសុំតែសុកទេទុកផ្លូវឲ្យខ្ញុំរស់ផងបងបងអាញាធរអប្សរាអើយខ្ញុំអត់ចង់ទេបងប្អូនអាញាធរអប្សរានៅក្រោមអវ៉ាតមេក៏គាត់ដឹងពីបេះដូងដឹងពីទឹកចិត្តរបស់បងស្រុកនេះគឺជាមនុស្សដ៏ស្មោះត្រង់និយាយម៉ាត់ណាម៉ាត់នឹងគេមិនឲ្យលក់ខាងក្រោយអត់ទៅទេគេឲ្យលក់កសិនអត់ទៅទេសុខចិត្តជីទៅលក់នៅភូមិបដាស្រះស្រង់អីចឹងទៅកន្លែងដែលគេអនុគ្រោះឲ្យយើងយើងទៅទៅទៅឆ្ងាយឆ្ងាយពីកន្លែងតំបន់ដែលពួកគាត់ហាមឃាត់ទៅជិះមកដល់ចេញពីកន្លែងព្រះអង្គជ័យព្រះអង្គចោមមកដល់ធម្មតាស្ងាត់មនុស្សហើយក្នុងនាមយើងជាមេគ្រួសារស្វះស្វែងណាស់មិនខ្លាចការនេះអត់ទេអត់ខ្លាចទេពុះពៀគ្រប់ឧបសគ្គទាំងអស់តស៊ូណាមើងម៉ាត់ម៉ត់ចត់មិនចោះចាញ់មិនរាថយនឹងព្រំលិខិតទេទោះជាមានឧបសគ្គខ្ញុំតែងតែសរសេរសំណេរចេញពីផ្ទះកូនឲ្យពោម៉ាក់អកូនពៅឲ្យពោម៉ាក់ម៉ាក់អូនឲ្យពោម៉ាក់លុកដាច់ដាច់បានលុយច្រើនច្រើនជូនអូនទៅលេងជុងយូយប់ឡើងអត់ដឹងថាម៉ាក់ទៅប្រឈមមុខនឹងអីគេខ្លះទេកូនអើយកូនខ្ញុំអត់ចង់ទេបងប្អូនខ្ញុំអត់ចង់ប៉ះពាល់ទេខ្ញុំអត់ចង់ទេខ្ញុំដឹងថាខ្ញុំប៉ះពាល់ដល់ពួកគាត់គាត់មិនឲ្យខ្ញុំសុខទេគាត់តែផឹកមិញនេះគេជិះឆ្វែលម៉ូតូ3ម៉ូតូទៅហើយគេមកថតផ្ទះខ្ញុំគេមកថតលបងផ្ទះខ្ញុំថតអីថតចុះថតអីថតចុះតែកុំធ្វើបាបខ្ញុំទៀតបើចង់ធ្វើបាបខ្ញុំទៀតបើចង់វាយលបងផ្ទះខ្ញុំចោលវាយបានវាយបានខ្ញុំអត់ស្ដាយទេប៉ុន្តែចេញលុយ10000ដុល្លារដែលខ្ញុំខ្ចីអង្គការទៅបងគេបាន2ខែយកមកធ្វើលបងដោយសារខ្ញុំហត់នឿយនឹងកាយយ៉ាខ្ញុំហត់នឿយចិត្តណាស់រដូវវស្សាម្ដងម្ដងខ្យល់ភ្លៀងកន្ត្រាក់របងសំណាញ់ឆេ ឈើប្រប៉ុនប៉ុនកូនដៃប្រប៉ុនប៉ុនកដៃប្រប៉ុនកពួតដៃដៃវានៅខ្យល់កន្ត្រាក់បក់មកសួរអ្នកចិត្តខាងទៅសួរអ្នកចិត្តខាងទៅរបងខ្ញុំដួលរៀបចេញអាក្រៅអាខ្លះទៅក្រៅអាខ្លះមកក្នុងអាខ្លះទៅក្រៅដេកដួលហើយឃើញតែទូផ្ទះត្រងោលតោកនរណាគេឈ្នះមានកម្លាំងដើរកាត់កូនឈើយកមកដាក់ធ្វើរបងបើទិញក្រាក់គេក៏ថ្លៃវាអត់មានប្រាក់ចាយគិតណាស់ចំណូលចូលតិចចំណាយច្រើនមិនអាចទេកូនរៀនផងចូលរយៈកាលមួយខែជាងនេះអ្នកនរគ្នាដែលខ្ញុំខំមកសង្កត់ចិត្តយើងព្យាយាមកុំប៉ះពាល់ពួកគាត់ធ្វើអីកាលមេចាស់នៅអត់តដូរមេមេថ្មីមកអ្នកទាំងអស់គ្នាខ្ញុំនិយាយមែនណាមេចាស់មានព្រំវិហារធម៌ណាមេចាស់មានព្រំវិហារធម៌ទុកពេលឲ្យយើងលក់1ម៉ោង1ម៉ោងជាងដល់ម៉ោងពួកគាត់ធ្វើការអញ្ចឹងយើងដឹងមេចិត្តល្អយើងក៏ដឹងម៉ោងទូនាទីពួកគាត់ធ្វើការកុំឲ្យត្រូវមាត់ថ្នាក់លើពួកយើងជិះចេញជិះចេញអញ្ចឹងទៅខ្ញុំជិះទៅលក់នៅព្រះអង្គជិះព្រះអង្គចំអញ្ចឹងទៅទៅភូមិបដាក់អញ្ចឹងទៅខ្ញុំមិនឲ្យអប្សរានៅក្រោមអវ៉ាតមេត្រូវមាត់ទេពួកគាត់ល្អល្អអញ្ចឹងយើងគាត់យកយល់យើងឲ្យយើងពេលយើងលក់1ម៉ោង1ម៉ោងគ្រាន់បានរស់ដែរច្រកក្រោយនឹងភ្ញៀវបុកចេញមកតែដល់ពេលដូរមេថ្មីលោកអើយចប់ហ្មងដូរមេថ្មីចប់បងប្អូនខ្ញុំជាមនុស្សម្នាក់ដែលតស៊ូណាស់ខ្ញុំជាមនុស្សម្នាក់ដែលត្រង់ណាស់ខ្ញុំចង់ដល់បានសេចក្តីសុខសុខសន្តិភាពទេខ្ញុំមិនចង់ប៉ះពាល់គេទេប៉ះពាល់គេយើងក្រយើងអត់យើងគ្មានអ្វីតស៊ូនឹងគេទេដូចបងសាមិនទឿនគាត់មានសម្លេងគាត់បង្ហោះបើយើងក្រយើងកុំបង្កឲ្យមានរឿងពួកយើងគ្មានឋានៈបុណ្យស័ក្តិអ្វីទៅតបតជាមួយគេទេអូនខ្ញុំខ្ញុំខ្ញុំសៀវទុកទៀតផុសទៀតបងសាមិនទឿនគាត់និយាយបើយើងក្រទឹកមាត់យើងសាប់ណាស់យើងត្រូវក៏គេឲ្យយើងខកអញ្ចឹងមានតែព្យាយាមកុំធ្វើឲ្យមានកំហុសកុំធ្វើឲ្យមានរឿងប៉ុន្តែនេះខ្ញុំអត់ទេខ្ញុំអត់មានចង់ប៉ះពាល់ក៏ទេខ្ញុំខឹងខ្លាំងពេកខ្ញុំទ្រាំឡើងបានលក្ខណៈដល់កសូម្បីតែជីកាត់ក៏អត់បានជុកគាត់អភិវឌ្ឍអីអភិវឌ្ឍដល់ថ្នាក់ហ្នឹងអនុវត្តច្បាប់អីដល់ថ្នាក់ហ្នឹងមេចាស់នៅគាត់អត់ដល់ថ្នាក់ហ្នឹងទេគាត់មានព្រមវិហារធម៌ខ្ញុំនៅតែនិយាយដដែលដែលពួកអប្សរាមានអ្នកល្អមិនមែនថាអប្សរាឲ្យតែអប្សរាពួកសត្វពួកអាក្រក់ទេអត់ទេអ្នកល្អខ្ញុំថាល្អមេល្អខ្ញុំថាល្អមេមិនល្អខ្ញុំថាមិនល្អយើងក្រទឹកមាត់យើងសាបយើងគ្មានអ្វីទៅតបតនឹងគេទេយើងក្រយើងត្រូវក៏យើងខុសខ្ញុំយល់បងខ្ញុំយល់ប៉ុន្តែខ្ញុំនិយាយបានធូរត្រង់ខ្លះទៅខ្ញុំមិនចង់បានចាំងខ្ញុំអត់ចង់ចាញ់ឈ្នះអ្នកណាទេខ្ញុំអត់ចង់ចាញ់ឈ្នះអាញាធរអប្សរាទេហើយមិញនេះម៉ែឪខ្ញុំគាត់ឃើញព័ត៌មានខ្ញុំ live វា viral វាផ្ទុះខ្លាំងគាត់បារម្ភព្រួយខ្លាចគេធ្វើបាបកូនគាត់ទេមកថាកូនអើយកូនថ្ងៃអត់រួចខ្លួនទេកូនថ្ងៃកុំទៅតបតជាមួយគេអ្នកមានអំណាចកូនអើយម៉ែប្រាប់ហើយឪប្រាប់ហើយកូនស្ដាប់ម៉ែឪទៅកូនគេធ្វើអីធ្វើទៅម៉ែអើយឪអើយនិយាយមួយម៉ាត់ឡើងខ្លីខ្ញុំតបទៅគាត់វិញចឹងក្តុកក្តួលខ្ញុំថាបើសិនជាកូនអត់មានកូនម្នាក់បើសិនជាកូនស្លាប់ម៉ែឪនៅមានកូន4នាក់ទៀតអ្នកទាំងអស់គ្នាដឹងមិនអត់លោកទាំងពីរតបមកថាមិនអត់អ្នកទាំងអស់គ្នាម៉ែឪដឹងថាម៉ែឪនៅមានកូន4នាក់ទៀតប៉ុន្តែកូនស្រីម៉ែទី2មីទី2នេះល្អណាស់ល្អអត់ខ្ចោះស៊ូអត់មកឯងអ្នកទាំងអស់គ្នាឲ្យតែមានប្រាក់ផ្ញើទៅឲ្យលោកឪពុកអ្នកម្ដាយប្រចាំខែថ្ងៃសិលព្រោះគាត់ទៅសិលរាល់សិលអញ្ចឹងខ្ញុំត្រូវការផ្ញើមួយខែមួយខែខ្ញុំត្រូវការផ្ញើម៉ែឯងចង់ហូបអីហូបទៅម៉ែបាញ់ឆាវអីបបរអីដែលគេជីឆ្លងកាត់មុខផ្ទះយើងឲ្យគាត់មានប្រាក់ហូបព្រោះបងស្រីទី1ជាពាក់បំណុលរុំរួតបងស្រីទី1នំពេញជាពាក់បំណុលរុំរួតអាទី3ក៏ជាពាក់បំណុលអាទីអាទី4ជាពាក់បំណុលអាទី5ទៅថៃពលករថៃ10 20ឆ្នាំហើយគ្នាគ្មានអ្វីទេអត់មានអីទេអញ្ចឹងគោលចំហធំបំផុតគឺលើបងស្លុំនេះ ខ្ញុំសូមបញ្ជាក់ខ្ញុំមិនចង់ឈ្នះចាញ់ជាមួយលោកអាញាធរអប្សរាទេប៉ុន្តែគាត់ទុកផ្លូវឲ្យខ្ញុំរស់ផងឲ្យខ្ញុំមានជីវិតជីវ៉ារស់ចិញ្ចឹមកូនខ្ញុំឲ្យពួកគាត់ធំធំអស់ផងកម្រៃរាល់ថ្ងៃចំណូលរាល់ថ្ងៃបានខ្ញុំបែងចែកពីមុនខ្ញុំលក់ដូរដាច់កូនខ្ញុំអាទី2គាត់រៀនគាត់ចិត្តចូលចិត្តដាច់សកលចូលឆ្នាំទី2ហើយឲ្យចាយមួយថ្ងៃ10000ពួកគាត់ថ្នាក់ធំហើយដល់ទៅពេលម្ដាយរត់បានម៉ែផ្ញើទៅឲ្យមកតែ5 5000កូនអើយម៉ាក់ប្របាក់រលុយណាស់ពេលនេះគឺទប់ស្កាត់គ្រប់កន្លែងស្រុកទេសយើងក៏ស្ងាត់ខ្ញុំអត់ចង់ត្រាំម៉ាមនុស្សស៊ីលងនេះដោយបងបងប្អូនប្អូនសំបីតែលោកគ្រូអ៊ុនសារ៉ាក៏ដោយក៏គាត់លើកយករូបរបស់ខ្ញុំទៅដាក់ដែរបើសិនជាដូចអ្វីដែលស៊ីលងនេះនិយាយសូមអាជ្ញាធរអប្សរាបំភ្លឺមនុស្សខ្ញុំចូលចិត្តរស់នៅជាមួយទូសពិតនឹងការនិយាយត្រង់ខ្ញុំអត់ចូលចិត្តបញ្ចិចបញ្ចើប៉ុនលើសគេអត់ទេយើងជាមនុស្សត្រង់អញ្ចឹងអ្នកដែលគេមិនត្រង់គេអត់ចូលចិត្តយើងអ្នកត្រង់ទេអញ្ចឹងមានតែអ្នកត្រង់ត្រង់អ្នកដែលចូលចិត្តរស់នៅជាមួយការពិតដូចបងទៅគេពេញចិត្តយើងតែសម្រាប់អ្នកដែលគេអត់ចូលចិត្តយើងនិយាយត្រង់ពិតប្រកបគេអត់ចូលចិត្តយើងទេគេមើលប្រកាច់ផ្លើសយើងចេះមួយចេះពីរគាត់ភ័យណាស់គាត់ថាកូនគាត់មាន4អ្នកទៀតប៉ុន្តែកូនគាត់ម្នាក់នេះគឺល្អអត់ខ្ចោះកូនឯងមានបញ្ហាឧទាហរណ៍គេចាប់ដាក់គុកដាក់ច្បាប់កូនឯងមានរឿងអីអ្នកណារស់ស៊ីចិញ្ចឹមកូនឯងចាំឯងចាំឪទៅកូនអើយកូនកូនស្រីម៉ែកូនឯងប្រកបដោយធម៌ណាស់អ្នកទាំងអស់គ្នាខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នាស្ដាប់សម្លេងវយម៉ែឪខ្ញុំទេខ្ញុំផ្ញើទៅអញ្ចឹងទៅពេលគាត់មកពិសិលគាត់ជូនបនយើង3 3ឲ្យជូនបនយើងឲ្យយើងសាធុក3ដងកូនកូនឯងបានទទួលផលអានិសង្សដែលម៉ែបានម៉ែឪបានទៅធ្វើបានស្មើគ្នាណាកូនណាកូនឯងកតញ្ញូនឹងម៉ែឪណាខ្ញុំធ្លាប់បង្ហោះសំណេរលោកឪពុកខ្ញុំដែរខ្ញុំថាឪអើយកុំភ័យឪបើអត់ពីកូនមួយងាប់កូនមួយក៏ខ្ញុំមានមហាជនមានសប្បុរសជនជួយចិញ្ចឹមឯងឪឯងជួយចិញ្ចឹមកូនខ្ញុំជួយដោះអង្គការជំនួសខ្ញុំអញ្ចឹងបានថាអ្នកទាំងអស់គ្នាមុននឹងធ្វើអ្វីមួយសម្រាប់ចិត្តធ្វើអ្វីមួយអ្នកទាំងអស់គ្នាត្រូវគិតឲ្យបានដិតដល់គិតហើយចាំយើងគូសដូចបងស្លុងនេះគិតខ្លីមួយពេលវាខ្ជិលវា4 5ឆ្នាំហើយរបងនេះរបងខ្មៅហ្នឹងរបងសំណាញ់ខ្មៅហ្នឹងសម្រាប់ចិត្តយកលុយអង្គការ10000ដុល្លារធ្វើរបងមាននេះចិត្តវាចិត្តវាធំណាស់ដល់រាបណាខ្ញុំមានជីវិតខ្ញុំមានការតស៊ូខ្ញុំរកដោះអង្គការឲ្យរួចហើយបើពួកគាត់គិតតែអញ្ចឹងគិតអាម៉េចលក់ច្រកក្រោយបន្តិចបន្តិចក៏មិនឲ្យលក់លក់តាមកសិនក៏មិនឲ្យលក់ក៏ខ្ញុំអត់ហ៊ានប្រឆាំងខ្ញុំសុំទោសខ្ញុំអត់ហ៊ានប្រឆាំងទេអ្នកទាំងអស់គ្នាហើយអាញាធរអប្សរានៅក្រមមន្ត្រីអាញាធរអប្សរាមន្ត្រីមេមេមេនៅតាមតំបន់ក៏គាត់ដឹងដែរមនុស្សបងជ្រុងនេះគឺជាមនុស្សម្នាក់ដែលស្លូតត្រង់ចូលចិត្តធ្វើឲ្យតែមហាជនបានសើចសប្បាយមិនចូលចិត្តត្រាំម៉ាមិនចូលចិត្តបង្ហោទឹកភ្នែកចូលចិត្តរំអត្រអត្រឹកឲ្យតែហ្វេនបានសើចក៏ខ្ញុំបានបនដែរអ្នកខ្លះចូលខមមិនថាបងអើយខ្ញុំកំពុងសេតអ្នកខ្លះកំពុងសេតឆ្លោះគ្នាមួយប្តីប្រពន្ធឃើញវីដេអូបងរំអត្រអត្រឹកគាត់សាច់ឡើងហើយទឹកភ្នែកចូលមកខមមិនបងអើយបងឯងបានបនណាបងម៉ែឪខ្ញុំព្រះព្រះរស់ឲ្យពរពរជ័យពីចម្ងាយពរជ័យព្រះរស់របស់ខ្ញុំគឺស័ក្តិសិទ្ធិណាស់សូមឲ្យកូនជាផុតពីទុក្ខទាំងឡាយសូមឲ្យមហាជនអាណិតស្រឡាញ់កូនខ្ញុំមកកាន់តែច្រើនព្រោះកូនខ្ញុំកតញ្ញូនៅឪពុកម្ដាយអ្នកទាំងអស់គ្នាដឹងអត់រត់តែម្នាក់ខ្ញុំចូលចិត្តឆ្លោះបញ្ចាំងតែការពិតទេអ្នកទាំងអស់គ្នាតែចាយមួយពូជវិលជុំមកអ្នកទាំងអស់គ្នាយល់អត់យល់វិលជុំមកឪពុកម្ដាយខែណាដែលខ្ញុំរកបានផ្ញើទៅ20ម៉ឺនហ្វេនហ្វេនជូនលុយ50000 100000 10000 20000អីដកទុកដាក់ថតផ្សេងកាបូបហ្នឹងគឺវាមានថតច្រើនដាក់ផ្សេងអាលុយហ្វេនឲ្យដាក់ផ្សេងសន្សំឲ្យបានច្រើនទៅដូចថាខែហ្នឹងយើងត្រូវផ្ញើឲ្យម៉ែឪ20ម៉ឺនអញ្ចឹងយើងបានលុយហ្វេនហ្វេនបន្តបន្សំពីលើ អញ្ចឹងយើងបានឲ្យឪម៉ែយើងច្រើនជាងអាអា20ម៉ឺនអឺជាជាប្រាក់ខែគោលចុះនិយាយថាប្រាក់ខែគោលដែលបងផ្ញើជូនលោកទាំងពីរសិនសំអត់ហ៊ានស៊ីខ្លួនឯងទេអ្នកទាំងអស់គ្នាអត់ហ៊ានស៊ីទេលុយ fan ឲ្យ5000 10000សិនសំទុកមួយដុំមកដល់ផ្ទះដកទុកមួយដុំនេះលុយ fan ឲ្យហើយបើមិនជឿអ្នកទាំងអស់គ្នាអាចស្ដាប់សំឡេងម៉ែឪខ្ញុំបានថាម៉ែអើយអឺយើងឯងថ្ងៃផ្ញើច្រើនម៉ែកូនខែនេះជួកា30ម៉ឺនជួកា28ម៉ឺនជួកា20ម៉ឺនអីចឹងទៅពួកបងធ្លាប់ផ្ញើតែ20 20ម៉ឺនទេទៅពេលគាត់សួរយើងចឹងម៉ែអើយម៉ែអានឹងលុយ fan ឲ្យអញ្ចឹងកូនសន្សំទុកឲ្យម៉ែឯងហើយឲ្យទៅវត្តទៅបានបនដល់ម្ចាស់ដើមទៀនប្រធានដើមបនម្ចាស់លុយគេផងផ្សាយមេត្តាមកនិយាយមែនណាមនុស្សខ្ញុំចូលចិត្តសប្បាយណាជាងបានថាអ្នកទាំងអស់គ្នាអើយបើសិនជាបងស៊ីលងនីមានរឿងបញ្ហាអីជាមួយអាញាធរអប្សរាគាត់មិនមកអីមកលើបងអីចឹងអ្នកទាំងអស់គ្នាជួយចាំម៉ែឪបងផងបងមិនខ្លាចនៅសេចក្តីស្លាប់ទេប៉ុន្តែបងខ្លាចតែអត់មានអ្នកណាចាំម៉ែឪបងព្រោះគោលចំហមេគ្រួសារជាអ្នកផ្គត់ផ្គង់ដួលហើយដួលហើយដួលហើយខ្ញុំអស់កម្លាំងខ្ញុំបាក់ទឹកចិត្តសម្រាប់ខ្ញុំចោះសម្រាប់ចោះខ្ញុំមិនខ្លាចនៅសេចក្តីស្លាប់ទេគ្មាននរណាម្នាក់កិច្ចនឹងអំពីសេចក្តីស្លាប់បានឡើយតែខ្ញុំសូមស្លាប់ដោយមានកិត្តិយសស្លាប់ដោយមានភាពថ្លៃថ្នូរស្លាប់ដោយមហាជនជួយដឹងជួយឮស្លាប់ដោយមហាជនហ្វេនហ្វេនជួយដឹងឮថាបងជាមនុស្សម្នាក់ដែលល្អបើចាទុកជាប្រវត្តិសាស្ត្រនិយាយដល់ថ្នាក់ហ្នឹងហ្មងទៅនឹកបងផងថ្ងៃកុំនិយាយប៉ះពាល់ដល់គេកូនម៉ែអើយម៉ែកូនអត់ចង់ទេម៉ែកូនអត់ចង់ទេឪអើយហើយកុំខ្លាចគេពេកបើខ្លាចគេពេកគេជន់ហើយគេធ្វើបាបកូនហើយម៉ែអើយឪអើយមនុស្សសិលងនេះចូលចិត្តសន្សំតែសន្សំសុខចូលចិត្តយកញាតចិត្តខាងធ្វើជារបងមិនចូលចិត្តយកញាតធ្វើជាសត្រូវទេអ្នកចិត្តខាងជុំចិត្តស្រឡាញ់ស្លងនេះខ្លាំងណាស់បើស្លងនេះមានរឿងអ្វីគឺមកស្រស់គ្នាណាផឹកមិញពូនចិត្តខាងនឹងមកឃើញអប្សរាគេឆ្វែលថត់3ដងហើយឯងមានរឿងអីរឿងអីវើយចិត្តខាងគ្នាពូអត់ចោលទេខ្ញុំអរគុណខ្លាំងណាស់ពូបើសិនជាខ្ញុំគ្រាន់តែខ្ញុំនិយាយកាប់បិទពួកវាដល់កពេកទៅហើយធ្វើបាបខ្ញុំរយៈកាលចូលមួយខែជាងហើយមិនធ្វើមនុស្សខ្ញុំទេអ្នកលក់ដែលគ្នាបានកម្រៃតិចតួចនឹងហើយភាកច្រើនសិតតអ្នកភាកសិតសិតតអ្នកភាសឹកអ្នកទាំងអស់គ្នាខ្លះមកគ្នាមកពីប៉ោយប៉ែតខ្លះណាគ្នាមកពីអូបីជាន់កាត់លមកលក់ពងទាកូនតិចតួចអីចឹងទៅប្រហិតតិចតួចអីចឹងទៅប៉ុន្តែគេទប់ស្កាត់ដេញគ្មានត្រាបណីជីឆ្លងកាត់ក៏អត់បានបើសិនជាស្លាប់ខ្ញុំម្នាក់នេះហើយលោកអាញាធរបងបងអាញាធរអប្សរាគាត់មានដំណោះស្រាយធ្វើឲ្យពួកអ្នកលក់គាត់មានទីតាំងពិតប្រាកដមានកន្លែងលក់ដូរចិញ្ចឹមកម្រៃឲ្យបានកម្រៃតិចតួចក៏ចិញ្ចឹមកាពះគាត់ពិតប្រាកដរាល់ថ្ងៃនឹងបានឲ្យគាត់លក់ចុះខ្ញុំសុខចិត្តស្លាប់ដើម្បីឲ្យប្រជាជនទាំងអស់ហ្នឹងគាត់រស់ចុះឲ្យគាត់រស់ទៅកុំធ្វើបាបអាណិតណាស់កុំធ្វើបាបពួកគាត់ខ្ញុំសុខចិត្តជីវិតខ្ញុំមួយខ្ញុំដូរណាខ្ញុំដូរយកឲ្យទៅអ្នកទាំងអស់គ្នាគាត់បានរស់ទៅឲ្យបានលក់តិចតិចបានហូបផងអាណិតណាស់លោកអើយដាច់បាយហើយនិយាយប្រាប់ខ្ញុំជ្រុងនេះអើយបងដាច់បាយហើយបាក់ណាអូនអើយអូនពងទាក្រប50ក្របនៅទាំងអស់ពងទាគាត់ភេសឹកអ្នកខ្លះមកពីអូ3ជាន់អីចឹងទៅខ្ញុំស្បត់ចំពោះថ្ងៃកម្ពស់នេះអ្នកទាំងអស់គ្នាមនុស្សខ្ញុំណាអត់ចូលចិត្តត្រាំម៉ាទេហើយមកចូលចិត្តនិយាយត្រង់សំបីតែបងបងថុកថុកពូពូថុកថុកណាក៏គាត់ឃើញទង្វើអាញាធរអប្សរាធ្វើមកដាក់ពួកខ្ញុំ ប្រផាត់ប្រភីងលក់ភ្នែកដល់កញ្ចឹងកតាំងពីដូមេថ្មីមកអោមេអើយមេហើយបងគ្រប់គេណាស់សូម្បីតែគាត់ដេញបងម្សិលមិញនឹងក៏ដោយគាត់ដេញខ្លួនឯងមិនអស់ចិត្តអាសូរតែដេញបងហើយបងអត់ទៅទៅបងទៅតើគេដេញហើយថាមេអើយមេខ្ញុំចុកជើងខ្ញុំមកខ្ញុំដើរមកតាំងពីយើងដើរតាំងពីបេនឡានខាងត្បូងមករហូតមកដល់ហ្នឹងចឹងចុកជើងញើសញើសជោកដាប់ខ្លួនញើសអ្នកទាំងអស់គ្នាយើងធ្លាប់ជិះលម៉កប៉ុន្តែការឆ្លងកាត់វាពិបាកការឆ្លងកាត់ជិះលម៉កការឆ្លងកាត់នឹងវាពិបាកសុកចិត្តបោះបង់ចោលក៏អស់លម៉កទូចនឹងរុញដើរទៅតាមបេនឡានតាមហាងបាយគេហ្នឹងហ្វេនហ្វេនឃើញគេជួយទិញមែនគេជួយទិញគេជួយទិញខ្ញុំដើរទៅទៅពាំងសេះអញ្ចឹងទៅហាងបាយគេនៅមុខមុខហាងបាយនឹងជិះចូលអឺណែរុញចូលអញ្ចឹងទៅហ្វេនវើយហ្វេនបងជួយចិត្តនិយាយត្រង់បងនិយាយលេងមួយហ្វេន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 អើយជួយទិញបងផងតត់បងនៅរស់ហើយបើមិនជឿទេសួរទៅអ្នកដែលបានជួបបងស្រុនីតែបងស្រែកបែបហ្នឹងអត់បងស្រែកបែបហ្នឹងហ្វេនអើយជួយទិញក្រែមបងផងអូនក្រែមបាយតំណប់នំប៉័ងនំស្រួយអូនឥឡូវបងធ្លាក់ខ្លួនហើយធ្លាក់ខ្លួនក្រធ្លាក់ខ្លួនដើរធ្លាក់ខ្លួនរុញតាមបាច់ចាំនិយាយអីវិញឆ្ងាយដឹងតែខ្លួនឯងដឹងតែអ្នកនៅក្នុងខេត្តសៀមរាបនោះទៅបានហើយដឹងតែពួកអ្នកលក់ក៏ដឹងហើយខ្ញុំអត់ចង់ចាញ់ឈ្នះជាមួយស្ថាប័នអាជ្ញាធរអប្សរាទេប៉ុន្តែមេត្តាករណាសន្តោសបណីដល់ពួកខ្ញុំអ្នកអត់អ្នកក្ររនតិចតិចនឹងផងទៅលោកអើយខ្ញុំអត់ចង់និយាយទេខ្ញុំប្រាប់ហើយថាខ្ញុំអត់ចង់ប៉ះពាល់ទេខ្ញុំអត់ចង់ប៉ះពាល់ទេពួកយើងអត់យើងក្រយើងគ្មានអ្វីតបតគេទេអញ្ចឹងខ្ញុំមានតែមហាជនទេដែលជួយដឹងឮខ្ញុំបើខ្ញុំស្លាប់ជួយចិញ្ចឹមកូនខ្ញុំឲ្យគាត់រៀនចប់ថ្នាក់ទី12ឲ្យគាត់ចប់បញ្ចប់ការសិក្សាឆ្នាំទី4ដោយកាលម្ដាយគាត់នៅរស់ផងពួកខ្ញុំក្រមែនប៉ុន្តែខ្ញុំអត់ឲ្យកូនខ្ញុំបាក់ខ្ញុំពុះពៀគ្រប់ឧបសគ្គទាំងអស់ឲ្យតែកូនបានរៀនខ្ពង់ខ្ពស់ដូចរាល់ថ្ងៃចឹងកូនខ្ញុំខ្មែរអង់គ្លេសខ្មែរអង់គ្លេសប៉ុន្តែអង់គ្លេសអត់អ្នកគ្រូឈិតឈើគាត់អាណិតស្នប់បណៃអត់យកប្រាក់ទេឲ្យកូនទៅរៀនចោះស៊ីឡុងនេះឈើខ្ញុំអរគុណខ្លាំងណាស់ចឹងឈើនៅទឹកចិត្តល្អដល់ប្របីថ្លៃថ្លាពួកខ្ញុំក្រខ្ញុំខ្សត់ខ្ញុំអត់រកមួយថ្ងៃស្ទើរតែមិនគ្រប់មួយថ្ងៃខ្ញុំមានប្រាក់ឯណាទៅបង់សាលាអង់គ្លេសសាលាអង់គ្លេសឲ្យកូនរៀនអញ្ចឹងហើយមានតែដឹកកូនទៅអសង្ករេកចាស់នោះដឹកកូនទៅដល់សាលាសាពះសុំអ្នកគ្រូសុំឈិឈើព្រោះកូនស្រីខ្ញុំកូនប្រុសខ្ញុំគាត់ចង់រៀនគាត់ថាម៉ែអើយខ្ញុំឃើញពួកម៉ាក់ខ្ញុំរៀនអង់គ្លេសខ្ញុំចង់រៀនតែម៉ាក់អត់មានសមត្ថភាពដូចចិត្តដូចចិត្តណាស់ខ្ញុំប៉ងប្រាថ្នាសូមឲ្យឈើអនុញ្ញាតឲ្យកូនខ្ញុំរៀនផងបន់ស្រន់ពីផ្ទះទៅទៅដល់នោះដូចគោលបំណងដូចគោលបំណងឈើថាអត់អីទេបងចាំខ្ញុំឲ្យគាត់ធ្វើតេស្តសិនបងណាអត់អីទេបងអាណិតបងឯងណាបងឯងតស៊ូខ្សែជីវិតបងឯងតស៊ូបងឯងលនាលលូនក្រាបបងឯងប្របាក់តែម្នាក់ឯងបងឯងអត់ចូលចិត្តធ្វើឲ្យតែមហាជនបានសប្បាយសើចសប្បាយអត់អីទេបងកូនបងឯងឈ្មោះអីឈ្មោះអីចាប់ដើមកត់ឈ្មោះអីយកតែម្ដងយ៉ានរចនាយ៉ានតារាស្អែកឡើងកូនទៅរៀនមានតែម្រាមដៃ10ទេសាពះដឹងគុណពួកខ្ញុំអត់ខ្ញុំខំប្រឹងហើយខ្ញុំឆ្វែងរកលុយគ្រប់ទីកន្លែងទាំងអស់សូមកុំឲ្យតែធ្វើបាបដល់ថ្នាក់នឹងពេកទៅបានហើយសូមមេថ្មីបើបានឃើញវីដេអូការ live ផ្សាយបន្តផ្ទាល់របស់ស៊ីលូនីស៊ីលូនីអត់ចង់ចាញ់ឈ្នះអីទេស៊ីលូនីមិនចង់ចាញ់ឈ្នះអ្វីទៅបងបងអាញាធរអប្សរាស្ថាប័នអាញាធរអប្សរាទេសូមដល់កុំឲ្យធ្វើបាបខ្ញុំដល់ថ្នាក់នឹងខ្ញុំទៅពីអង្គការ10000ដុល្លារយកលុយមកធ្វើលបងបើគាត់បើទប់ស្កាត់ខ្ញុំអញ្ចឹងតែខ្ញុំមានលុយឯណាបងគេប្រចាំខែខ្ញុំមានលុយឯណាឲ្យកូនខ្ញុំរៀនផ្ដល់ឲ្យកូនរៀនខ្ញុំមានលុយឯណាផ្ញើទៅលោកឪពុកអ្នកម្ដាយប្រចាំខែលោកអើយលោកសូមមេត្តាសន្តោសបណីដល់ជីវិតមួយនេះផងខ្ញុំ ខ្ញុំបែងទៅប្រាប់រឿយៗខ្ញុំថាខ្ញុំអត់ចង់ប៉ះពាល់ទេអ្នកទាំងអស់គ្នាអ្នកលក់ទាំងអស់ទាំងលម៉ក់ទាំងអស់គាត់ថាបងស្លុងនេះស្លុងនេះឯងលក់នឹងដៃចឹងឯងដឹងពីទង្វើរបស់ញាធរអប្សរាទាំងអស់ធ្វើមកលើដាក់ពួកយើងមិនមិនឥឡូវសំបីជីឆ្លងកាត់គេទប់ឆ្លងកាត់មិនអោយទៅគេឲ្យទៅអ្នកតណើដោយឆ្លងកាត់ទេចំណែកពួកយើងវិញគេហក់ឲ្យស្ទាក់ផ្លូវទូរស័ព្ទមួយទាញមកថតមួយទៀតនិយាយស្ដីដេញយើងឲ្យចេញទៅក្រៅវិញអត់ឲ្យជីកាត់ទេមួយថតមួយនិយាយដេញអញ្ចឹងមានតែអូនឯងទេស្រុំនេះធ្វើជាក្បាលអាតេះភ្លើងរើបំរាស់បើយើងមករើបំរាស់ដាច់បាយទាំងអស់គ្នាហើយខ្ញុំអត់ទេឡើងមួយខែជាងហើយខ្ញុំដេកគិតខ្ញុំមិនចង់ប៉ះពាល់ដល់អាញាធរអប្សរាទេមានបងបងធរប្អូនធរល្អល្អគាត់ចេះដឹងសួរសុខទុក្ខយើងឃើញខ្ញុំលក់ដូរដាច់ចុះខ្ញុំតែងតែថត់ពីគ្រប់ពីសកម្មភាពដែលខ្ញុំផ្ញើលុយទៅផ្ទះផ្ញើលុយទៅកូនសពគ្រប់បែបយ៉ាងគឺភាគច្រើនខ្ញុំថតតែពីស្ថានភាពកវល់ក្នុងផ្ទះខ្ញុំទេមកកវល់ក្នុងផ្ទះខ្ញុំទេខ្ញុំអត់ចង់មានបានតាណាទេខ្ញុំបានប៉ុណ្ណេះខ្ញុំពេញចិត្តណាស់ទៅហើយខ្ញុំអត់លោភលន់ទេខ្ញុំសុំត្រឹមតែមកមានលុយឲ្យកូនខ្ញុំរៀនបញ្ចប់មកកម្មសិក្សាឆ្នាំទី4ឲ្យដូចកូនគេអ្នកមានពូខ្ញុំអត់មានអីចែកគាត់ខ្ញុំមានតែតម្រេះទេអញ្ចឹងម៉ែសុកចិត្តហត់នឿយកូនកូនខំប្រឹងរៀនកូនខ្ញុំអាទី2រៀនដល់ម៉ោង1យប់ក៏មានដែរគាត់ថាម៉ែអើយឆ្នាំទី1មុខវិជ្ជាច្រើនណាស់បើសិនជាឆ្នាំទី2គាត់នឹងជួយរកការងារគាត់រកការងារធ្វើមិនឲ្យម៉ាក់បន្ធូរសម្រាលបន្ទុកម៉ាក់ខ្លះបន្ថយបន្ទុកម៉ាក់ខ្លះឥឡូវកូននៅឆ្នាំទី1អញ្ចឹងមុខវិជ្ជាច្រើនណាស់ត្រូវការដេកឆ្អែតត្រូវការរៀនឲ្យបានគ្រប់គ្រាន់បើកូនទៅធ្វើការកូនគ្មានកម្លាំងរៀនទេការងារគេវិរៈមុនធម្មគាត់ចង់ចូលធ្វើការវិរៈមុនធម្មលីសែងខាងដាក់អីវ៉ាន់ចេញពីឡានលើកដាក់អីវ៉ាន់លើឡានហត់នឿយណាស់ម៉ោង1ដណ្ដប់2ដណ្ដប់បានឲ្យគេចេញយើងឲ្យគេឲ្យយើងចេញពីទៅផ្ទះមិន12ដណ្ដប់យប់ណាអ្នកទាំងអស់គ្នាពួកគាត់ស៊ើបសួរគេអស់ហើយគាត់សុំខ្ញុំតើតែទ្រូងម្ដាយឬសូបែបនេះប្រេះឆានណាកូនកុំអីកូនម្ដាយកុំកូនកុំម៉ាក់សុំកូនចាស់ចាំឆ្នាំទី2ណាកូនណាឆ្នាំទី2ចាំកូនរកការងារធ្វើដើម្បីសម្រាលបន្ទុកម៉ាក់ខ្លះតែឆ្នាំទី1កូនកុំអីសោះម៉ាក់សុកចិត្តរិចពុនតែម្នាក់ឯងចុះកូនមិនអីទេកូនបើកូនប្រុសម៉ាក់កុំកុំអីកូនកុំអីអ្នកទាំងអស់គ្នាឃើញខ្ញុំបង្ហោះឲ្យកូនខ្ញុំកូនខ្ញុំល្អល្អឲ្យប្រកបទៅដោយធម៌ណាអាបងដូចតួខ្ញុំឲ្យកូនខ្ញុំបាក់ទេខ្ញុំបាក់លាក់ម្នាក់ឯងទៅអាទី2ក៏ល្អវិទី3ក៏ខ្ជូតសិតតកូនខៅកូនកូនកាត់មកចម្រុងចម្រើនឪពុកម្ដាយអ្នកទាំងអស់គ្នាកូនកុំអីកូនកុំកុំអីកូនកុំរៀនតកូនប្រឹងរៀនកូនទាកុំព្យូទ័រធម្មតាគាត់រៀនណាគាត់ត្រូវការកុំព្យូទ័រអ្នកទាំងអស់គ្នាគាត់ត្រូវការកុំព្យូទ័រអ្នកទាំងអស់គ្នាអត់លុយខ្លួនឯងទៅឆ្លៀតទៅរាប់គេអ្នកទាំងអស់គ្នាលុយខ្លួនឯងមានខ្លះប៉ុន្តែអត់គ្រប់ទេខ្ញុំចូលចិត្តឆ្លោះប្រចាំតការពិតទេរាប់គេមកបន្ថែមបាញ់លុយឲ្យកូនទិញកុំព្យូទ័រ430ដុល្លារគេក៏មិនចូលបងអើយយើងកូនអ្នកអត់អត់អញ្ចឹងយើងទិញអាល្មមល្មមតែបងខ្លាចយើងយកថ្មីហ្មងទៅតម្លៃសមរម្យប៉ុណ្ណឹងមកអីទេកូនគេអ្នកមានគេប្រើសត្វតាកុំព្យូទ័រខ្ទង់ពាន់យើងប្រើតែតម្លៃ3 400ហ្នឹងទៅបានហើយកូនថាអាចបានដូចគ្នាបងប៉ុន្តែខ្ញុំតបទៅគេវិញថាហ្វេនអើយបងខ្លាចកៀងកៀង slow slow ងាកយកទៅធ្វើកូនបងរៀនអត់កើតអត់ទាន់គេនេះឯងទឹកចិត្តម្ដាយអ្នកទាំងអស់គ្នាមិនឲ្យកូនពិបាកទេកូនឯងកុំប្រឹងរៀនទៅមិនបាច់ទេកូនកុំធ្វើការបណ្ដើរៀនបណ្ដើគាត់ថាគាត់អាណិតអាណិតម៉ាក់ណាអាណិតម៉ាក់អោកូនម្ដាយឲ្យកូនបើកូនអាណិតម៉ាក់កូនខំប្រឹងរៀនឲ្យបានចម្រេះវិជ្ជាកុំឲ្យល្ងឹតល្ងងដូចម៉ាក់កូនយកចំណេះវិជ្ជានឹងមកធ្វើការរកស៊ីខ្លួនឯងចុះកូន ម៉ាក់មិនប្រាថ្នាចង់បានអីទេឲ្យតែកូនមានដំណេះវិជ្ជាធ្វើការល្អល្អកុំឲ្យលីសែងហត់ធ្វើការនឹងម៉ាស៊ីនត្រជាក់អីគេទៅកូនកុំធ្វើការលីសែងធ្វើសំណង់អីហត់ណាស់កូនម្ដាយពុះពៀស៊ូឡើងកូនលើកទឹកចិត្តកូនណាអត់ឲ្យកូនធ្វើទេប្រឹងរៀនទៅកូនរឿងម៉ាក់ម៉ាក់ដោះស្រាយចឹងបានថាខ្ញុំមិនចូលចិត្តត្រាម៉ាខ្ញុំមិនចូលចិត្តមានរឿងក្នុងបណ្ដាញសង្គមទេខ្ញុំធ្វើឲ្យតែសប្បាយអ្នកទាំងអស់គ្នាមើលទៅវីដេអូខ្ញុំទៅខ្ញុំឆ្លោះបញ្ចាំងតែពីក្នុងក្រុមគ្រួសារខ្ញុំតែប៉ុណ្្នឹងទេខ្ញុំសុំតែប៉ុណ្្នឹងកុំធ្វើបាបពួកខ្ញុំអញ្ចឹងខ្ញុំមិនចង់ចាញ់ឈ្នះបុគ្គលណាឡើយសុំត្រឹមតែមួយរស់គឺអត់ចង់ឲ្យរស់ទៀតតាំងពីវាស់ក្បាលដីនឹងហើយមានសូយ៉ាដីប៉ូលីសអាជ្ញាធរអប្សរារយៈកាលប្រហែលជាជិតមួយឆ្នាំទៅ2ឆ្នាំអីដឹងវាស់ក្បាលដីបាញ់ក្បាលដីឲ្យប្រជាជនគ្រប់កន្លែងទាំងអស់ហ្នឹងហើយចំណងហ្នឹងក៏ខ្ញុំនិយាយប៉ុណ្ណឹងក៏ពួកគាត់ដឹងដែរតាំងពីហ្នឹងមកអត់ដែលមានអាជ្ញាធរអប្សរាណាជិះកាត់មុខផ្ទះខ្ញុំឬមួយក៏ផ្លូវនៅផ្ទះខ្ញុំអ្នកស្រុកភូមិខ្ញុំទេអត់មានទេប៉ុន្តែបន្ទាប់ពីការដែលខ្ញុំ live ផ្សាយបន្តផ្ទាល់យប់មិញនេះវាផ្ទុះខ្លាំងព្រោះខ្ញុំតបអត់បានទេខ្ញុំខូចចិត្តណាស់ខ្ញុំដល់កខ្ញុំពេកខ្ញុំប្រលះខ្លះឲ្យវាធូរទ្រូងឲ្យវាធូរស្រាលខ្លះឲ្យធូរទ្រូងខ្លះខ្ញុំប្រឡែងខ្លះខ្ញុំថាខ្ញុំអត់ចង់ទេដល់ខ្ញុំនិយាយដែរចឹងខ្ញុំអត់ចង់ទេកាមេចាស់នៅគាត់មានព្រមវិហារធម៌ណាចេះចែករំលែកចេះដាក់ម៉ោងឲ្យលក់មានវគ្គមានស្នាម៉ោងលក់តិចតួចបានហូបបានចុកទៅហើយខ្ញុំគោរពមេមេណាខ្ញុំហៅពួកគាត់សិតតែមេបងបងអប្សរាល្អល្អគាត់ជិះកាត់មុខខ្ញុំលក់អីចឹងខ្ញុំសិតតែលើកដៃសាពះធ្វើជាការដឹងគុណមនុស្សខ្ញុំចូលចិត្តនិយាយត្រង់ខ្ញុំគោរពពួកគាត់ណាប៉ុន្តែមេថ្មីនេះដាច់អហង្ការណាគាត់ទៅលក់អតេះរុញមិនបាច់ចាំដល់លម៉កផងគាត់ដេញខ្ញុំទីណាត់ទីណែងដេញខ្លួនឯងមិនអស់ចិត្តដេញខ្លួនឯងដេញឲ្យខ្ញុំឡើងទៅហើយថាអើយមេមេខ្ញុំចុកជើងពេកខ្ញុំអង្គុយបន្តិចទៅមេខ្ញុំដែរធ្លាប់ដើរទេខ្ញុំធ្លាប់ជិះច្រមុះលម៉កពេលនេះខ្ញុំដាក់រុញដោយសារតែពិបាកពេកលម៉កគេចូលចូលយើងចូលពួកគាត់ចេះតែហាមខត់ចឹងបងអត់ចង់មានរឿងក៏សុកចិត្តទុកលម៉កនៅផ្ទះទៅជិះតែអាលម៉កសដងអាលម៉កសដងបន្លាយវាក្រោយហ្នឹងទៅយើងដាក់ធុងតូចប៉ុណ្ណឹងវាមិនអីទេវាមិនអីទេអត់ទេទៅអត់មានឲ្យណាមកលក់អត់មានឲ្យមកលក់ហ្នឹងទៀតទេណាអត់មានឲ្យមកលក់ទេថាអើមេឲ្យមេម្ដងចេះម្ដងចោះមេមួយនិយាយចោះកូនចៅម្នេះមួយនេះនិយាយចេះពួកគាត់ហាមឃាត់មិនឲ្យលក់អង្គច្រកក្រោយពួកគាត់ហាមឃាត់មិនឲ្យលក់តាមកសិនទេខ្លាចជាអៀតផ្លូវធ្វើចលាចរគ្រោះថ្នាក់ចរាចរណ៍ដល់ភ្ញៀវដល់អីក៏ខ្ញុំអនុវត្តតាមមេខ្ញុំគោរពមេណាខ្ញុំគោរពវិន័យដែលមេដាក់ឲ្យណាខ្ញុំចូលចិត្តនិយាយត្រង់ខ្ញុំមិនហ៊ានប្រឆាំងទេពួកគាត់ដឹងដែរតើគាត់ដឹងមេមេតំបន់មេមេមុនមុនមេរងមេអីគាត់ដឹងខាងបងសុងនីមកឯងមនុស្សល្អមកឯងនិយាយស្ដាប់គ្នាបានខ្ញុំចូលចិត្តមកឯងមកឯងអាយដលខ្ញុំដែរតើខ្ញុំដឹងថាបងឯងគ្រប់វិន័យក៏ប៉ុន្តែអ្នកលមកផ្សេងផ្សេងនោះអត់ដូចបងឯងសោះខ្ញុំចូលចិត្តខ្ញុំស្រឡាញ់កិត្តិយសខ្ញុំស្រឡាញ់ថ្លៃថ្នូរ មនុស្សក្បាលកាចាស់ធំអស់ចំណាស់នេះហើយតើឲ្យគេនិយាយលើក្បាលល្មិចយើងធ្វើតាមគេទៅគេទុកម៉ោងទុកពេលវេលាឲ្យយើងលក់ពេលពួកគាត់ហូបបាយសម្រាប់ទៅហូបបាយហ្នឹងគាត់អនុញ្ញាត1ម៉ោងឯដែរយើងលក់ទៅទុកជាការដឹងគុណគាត់ទៅពេលដល់ម៉ោងគាត់មកពីហូបបាយដល់ម៉ោងគាត់បំរើកិច្ចការចូលកិច្ចការម៉ោងការងារគាត់យើងមិនចាំទៅឲ្យគាត់ដេញយើងទៅអីពួកគាត់យល់យើងហើយនឹងកាលមេចាស់អ្នកទាំងអស់គ្នាខ្ញុំនិយាយមែនអាញាធរអប្សរាមិនមែនពួកគាត់អាក្រក់ទាំងអស់ទេល្អច្រើនល្អច្រើនល្អច្រើនជាងអ្នកអាក្រក់ខ្ញុំលក់នៅតំបន់នឹងខ្ញុំដឹងនិយាយលេងនិយាយសាច់មួយយើងទៅពេលមេថ្មីនេះមកសូម្បីតែជិះឆ្លងកាត់ក៏មិនអោយដាក់កុងត្រូលដាក់កម្លាំងកងកម្លាំងយើងជិះមកអញ្ចឹងដើមមកស្កាត់ផ្លូវលមាក់យើងកាត់លមាក់ពីមុខលមាក់យើងតែម្ដងអត់ទៅបងអត់អាចឆ្លងបានទេបងបកទៅវិញអូនហើយអូនយើងលើកហេតុផលយ៉ាងណាក៏ដោយបងអូនមិនឲ្យបងលក់ខាងក្រោយច្រកអង្គខាងក្រោយតិចតិចកាត់ដូចមេចាស់ក៏បងអត់ហ៊ានល្មើសច្បាប់វិន័យអប្សរាឲ្យដាក់ឲ្យដែរអត់ឲ្យលក់តាមកសិនក៏បងអត់ដែរអូនអូនអាចឃើញអត់នេះបងមកពីពនាងជ័យពនាងចមហើយបងឈ្មោះមកពីផ្លូវគុនកបុផាមិនបុកមកត្រង់ហើយយើងមិនត្រូវជិះទៅលក់ទៅបេនឡានហីហើយឯងមិនឲ្យបងទៅលក់បេនឡានបងឲ្យបងជិះឆ្លងកាត់ឲ្យបងទៅលក់នៅបេនឡានមួយកើតរ៉ែរ៉ែរ៉ែចឹងទៅតាមហាងបាយចេះទៅលក់ហ្នឹងអូនបានអត់បានកម្រៃអូនអើយអូនសុំវកុំឲ្យបងបកអីអូនបងបើបាយមិនបកទៅទេមេឃើញច្បាស់ចេះត្រូវមាត់ខ្ញុំហីដាក់វិន័យខ្ញុំហីមេណាទៀតបើគាត់ជាមេទៅហើយហ្នឹងគាត់មេរោងអ្នកនរគ្នាមេរោងមិនដឹងគាត់កើតអីទេឃើញគាត់ទៅកោសក់កោអីដែរគាត់ល្អគាត់និយាយមានហេតុផលប៉ុន្តែហេតុផលឲ្យខ្ញុំបកទៅក្រោយវិញខ្ញុំក៏អាណិតគាត់គាត់ក៏យោគយល់ខ្ញុំតែថ្ងៃមុននេះក៏អញ្ចឹងដែរខ្ញុំអត់ជិលនិយាយខ្ញុំធីបគាត់ចោលមនុស្សយើងមុននឹងដាច់ចិត្តនិយាយអ្វីមួយតើតើវាដល់កខ្លាំងវាឆ្អែតចិត្តខ្លាំងវាពិបាកទ្រាំខ្លាំងពិបាកណាស់បងប្អូនដល់ទៅពេលខ្ញុំ live ផ្សាយបន្តផ្ទាល់ទៅផ្ទុះខ្លាំងខ្ញុំថាហើយខ្ញុំគឺជាមនុស្សម្នាក់គឺជាមនុស្សរបស់មហាជនរបស់មហាជនដែលគេអាណិតគ្រប់ស្រឡាញ់អញ្ចឹងបើខ្ញុំមានរឿងអ្វីមួយគេសៀដាច់ដៃចោលតែគាត់អត់យល់គាត់នៅតែធ្វើបាបខ្ញុំទាំងដែលខ្ញុំលើកហេតុផលថាមេអើយមេហៅពួកគាត់សិតតែមេមេអើយមេយកយល់អនុគ្រោះឲ្យកូនចៅខ្លះមកមេកូនចៅសម្រាប់ជើងផ្លេចឲ្យដើរអុសតាមបេនឡានតាមហាងបាយគេឲ្យហ្វេនជួយទិញទៀតហើយនេះចុកជើងពេកដល់ពេលមេដេញអញ្ចឹងគាត់ទៅទៀតបើមេមិនឲ្យអង្គុយគឺខ្ញុំទៅទៀតសម្រាប់ជើងទៅចឹងហើយតលិលលវឹងចុះចំណតរថយន្តឯងចំណតឡានតាបិចញើក៏ខ្លាក់ហត់ណាហត់មិនដូចយើងជីលមាក់ទេដើរហាក្តៅហាភ្លៀងហាព្យុះអាណិតខ្លួនណាអ្នកទាំងអស់គ្នាបងអាណិតខ្លួនអាណិតខ្លួនអាណិតខ្លួនណាប៉ុន្តែបើបងទុនជ្រាយបងចោះចាញ់នឹងព្រំលិខិតកូនបងបានអីស៊ីឪម៉ែបងបានអីហូបបានលុយណាទៅសិលប្រចាំគាត់ទៅសាលាឆោទៀនអញ្ចឹងទៅរាល់សិលជួនកាលគាត់ទៅវត្តបាក់ជៀនអញ្ចឹងទៅអ្នកខេត្តពោធិ៍សាត់ទេខ្ញុំខេត្តតាកែវប៉ុន្តែដោយសារតែកតាក្រខ្សត់ចេះតែដើរសត្វអណ្ដាតតែខ្ញុំមិនដែលនៅផ្ទះនៅស្រុកនៅភូមិទេខ្ញុំចាក់ចេញពីស្រុកកំណើតតាំងពីខ្ញុំអាយុ10ឆ្នាំជាងជីវិតខ្ញុំកំសត់ណាស់អ្នកទាំងអស់គ្នាមកនៅជាមួយអ៊ំជីដូនមួយប្រាក់ខែមួយខែ30000បញ្ចុកបាយកូនគេបញ្ចុកបាយចៅគេយើងចាប់កូនគេអត់ទាន់ច្រត់ចានបាយកពុកក៏គេស្ដីឲ្យយើងហ្នឹងអ៊ំជីដូនមួយតាំងពីប្រាក់ខែ30000អ្នកទាំងអស់គ្នានៅទួលគោកចិត្តផ្សារមន់អាំងដើម្បីយកលុយឲ្យម៉ែផ្ញើលុយឲ្យម៉ែមានលុយទិញកទិញអីហូប សុខចិត្តបោះបង់ការសិក្សាចោលអ្នកនរគ្នាបងមិនមែនថាអត់បានរៀនទេអ្នកនរគ្នាបងបានរៀនថ្នាក់ទី1ថ្ងៃណាលោកគ្រូសំគាត់ឈឺគាត់មានរោគរបេងគាត់ក្អកគាត់ឈឺខ្លាំងចឹងទៅលោកបង្រៀនជំនួសលោកបរៀនជំនួសចឹងទៅកំសត់ណាស់មួយជីវិតនេះថ្ងៃនេះបងទំលាយអស់ទំលាយរឿងក្នុងចិត្តឲ្យអស់ជីវប្រវត្តិរបស់បងកំសត់យ៉ាងម៉េចអាយុ13ឆ្នាំដើរស៊ីឈ្នួលគេតាមផ្ទះហើយមិនស៊ីឈ្នួលអ្នកដទៃទេអ៊ំចដូនមួយប៉ុន្តែគេចិត្តអត់បាននឹងយើងទេពួកយើងមិនក្មួយប្រកាសគេណាត្រឹមតែចដូនមួយជាមួយម៉ែយើងជេរស្ដីថាដូចឆ្កែដូចឆ្មាមិនដែលទេខំមកសង្កត់ចិត្តណាមួយចំណងនោះគ្មានទូរស័ព្ទប្រើទេអ្នកនរគ្នាអត់មានទូរស័ព្ទប្រើទេមិនដឹងរៀបរាប់ប្រាប់អ្នកណាក៏ចេះតែស៊ូទ្រាំបានរយៈកាល1ឆ្នាំកន្លះមើលទៅការទ្រាំមិនបាននៅការប្រមាថមើលងាយការប្រមាថមាក់ងាយពីបងម៉ែបងហើយនឹងអ៊ំចដូនមួយអញ្ចឹងបងហើយនឹងកូនអ៊ំចទួតមួយមាក់ងាយទាំងប្តីទាំងប្រពន្ធមាក់ងាយមកលើបងចេះសិតទៅពុជថ្ងៃក្រលហាមតែមិនដឹងរៀបរាប់ប្រាប់នរណាទេទូរស័ព្ទក៏អត់មានហើយយើងនៅក្មេងទៅអាយុគិតទៅសម័យយើងអាយុ12 13ហើយជំនាន់នោះថ្នាក់ទី1ថ្នាក់ទី2អ្នកទាំងអស់គ្នាចង់កន្លោះកំមុំហីក្មេងៗសម័យហ្នឹងមានតែបាយកក់មួយដុំប្រប៉ុនប្រប៉ុននេះហើយអំបិលដុំគ្រួសធំធំណាកាលហ្នឹងស៊ីដើរស៊ីពេញភូមិតាពីខំបាយមួយម៉ាត់ចាប់អំបិលបន្តិចទៅដើរពេញភូមិខ្ញុំសតណាស់ឲ្យទៅមានបាយកក់ស៊ីទៅផ្ទះបងអត់មានទៀតទៅមើលគោឲ្យគេដាក់បេះកាតគៀតដកប្រមាត់ដីទៅដល់បឹងរាវលះផ្ញើពួកអាដែងអើយមើលគោអញផងវើយគោអញចូលស៊ីស្រូវគេស៊ីអីគេមកចាស់គេប្តឹងផ្ដាល់អីទៅចប់ហើយអញយកពេលវេលាហ្នឹងទៅរាវខ្ចងរាវខ្ចៅវិចនៅថ្នាក់កសែងអ្នកនរគ្នាវិចនៅថ្នាក់កសែងមកដល់វត្តក៏ចុះកាច់ស្លឹកឈូកកាច់ស្លឹកឈូកដើម្បីមកវល់កំប៉ុងមួយកំប៉ុងពីរកំប៉ុងចឹងបងដាក់លះមួយកំប៉ុងដាក់ពីរពីរកំប៉ុងចឹងទៅដូងកទូលទូលដាក់ដូងកតាមផ្ទះលះឆៅអ្នកនរគ្នាបងមិនអត់ចង់រៀនទេព្រោះខួរក្បាលបងឆ្លាតណាបងឆ្លាតបងដឹងខ្លួនឯងសូម្បីតែបងថ្នាក់ទី1ឥឡូវនឹងអសបងអានដាច់បងអានដាច់ហើយអ្នកដែលថ្នាក់ទី5ថ្នាក់ទី6នឹងហើយលបាលបាបងមកជំនាន់បងនឹងពួកគាត់ភ្លេចភ្លាំងហើយភ្លេចអសហើយចំណែកមីស៊ីលងនេះវិញនៅអានរូតាណាបុកអសច្រើនជើងច្រើនបុកលើបុកក្រោមច្រើនសញ្ញោកសញ្ញាច្រើនអានឹងទៅបងបងអត់អាចទេបងអត់អាចអានរួចទេចុចមេក្រូឲ្យអានឲ្យចឹងមកថាខ្សែជីវិតស្លងនេះកំសត់តាំងពីក្មេងវ័យទៅហើយបានប្តីក៏មិនគិតក៏មិនកតញ្ញូក៏មិនប្រកបទៅដោយធម៌បងនិយាយនិយាយគ្រួសារមុនគ្រួសារមុនអ្នកនរគ្នាអត់មានអាណាចង់មួយចង់ពីរទេប្តីអត់ទេមិនចង់ឲ្យកូនបែកបាក់នរះប្រត់ប្រាស់ទេមិនចង់ឲ្យកូនហៅគេប៉ាទេក្រៅពីប៉ាគាត់បង្កើតប៉ុន្តែធ្វើម៉េចកូនអើយអនិច្ចារូបកាយម៉ាក់ណាបើវាវាយធ្វើបាបម៉ាក់ដូចដូចសត្វធាតយ៉ាងនេះវាវាយធ្វើបាបម៉ាក់ដូចសត្វធាតយ៉ាងនេះឲ្យម៉ាក់ទ្រាំយ៉ាងណាបច្ចាន់ម្ដាយបច្ចាន់យើងណាអ្នកទាំងអស់គ្នាបងនិយាយដល់គ្រួសារមុនណាអ្នកទាំងអស់គ្នាបងអត់ចង់បែកបាក់ទេហើយបងក៏មិនចង់ឲ្យកូនបងនេះហៅអ្នកដតីហៅប្តីក្រោយប៉ាដែរចង់តែមួយនឹងមួយងាប់រៀងរៀងខ្លួនចាស់កកង់ខ្នងងាប់ងរៀងរៀងខ្លួនចុះពួកបងមនុស្សបងគឺស្រឡាញ់ភាពបែបហ្នឹងវាប្រច័នយើងដាក់គេ ដាក់ប្តីគេមិនដាក់គេនៅកន្លោះទេអត់ទេដាក់ប្តីគេទាំងតែក្រុមគ្រួសារប្តីប្រពន្ធគេល្អក់ល្អឿនស៊ីបាយជុំគ្នាក្អាកក្អាយចំណែកចម្លែកអីតាតៃហោងប្តីយើងនេះអឺចុះធម្មតាជួលគេកាលហ្នឹងបងជួលបន្ទប់នៅបុរីកីឡាជួលបន្ទប់ជួលមកមកបន្ទប់មកបន្ទប់ហ្នឹង35000ហើយបន្ទប់ជាប់គ្នាមួយដងទឹកមួយមួយគ្នាដងទឹករួមហ្នឹងអាដងគៀកចែករួមហ្នឹងជំនាន់ហ្នឹងជំនាន់20ឆ្នាំមុននៅបរិយាកាឡាគឺអត់តន់មានអាណាគេចាក់ខ្សាច់ដើម្បីធ្វើសន្តាគារធ្វើផ្ទះទេអត់ទេមានតែបឹងបួហើយត្រីប្រាធំធំណាត្រីប្រាហ្នឹងត្រីឡាប់យ៉ាបងនិយាយអស់ហ្មងទៅបងជីវ៉ាបងប្រុសជាទីគ្រប់ជាទីស្រឡាញ់បងជីវ៉ាអើយបងសិលនេះអត់ចូលចិត្តត្រាំម៉ាទេបងសម្លាញ់បងដឹងច្រកប្អូនជាកិត្តិយសរបស់ប្អូនណាស់ដែលបងអឹមជីវ៉ាចូល comment ក្នុងការ live របស់ប្អូនមានរឿងតិចតួចបងអើយអាអន់សពុនចិត្តនឹងអាញាធរអប្សរាគាត់ធ្វើបាបថាមិនអោយគ្នាលក់អាជីឆ្លងកាត់មកពីពនាងជ័យពនាងចោមចូលមកលក់តាមកសិនតាមកតាមបេនឡានអាកសិនមិនអោយគ្នាលក់ហើយទប់ស្កាត់មិនអោយគ្នាជិះចូលទៀតបើធ្វើដល់ថ្នាក់នឹងទៅហើយតើខ្ញុំនៅត្រៀមនៅទ្រាំដល់ណាទៀតទាំងដែលអ្នកលក់ទាំងអស់បបួលខ្ញុំឲ្យបបោះបំបោទៅស៊ីឡុងនេះអើយអូនឯងនៅទ្រាំដល់ណាទៀតស៊ីឡុងនេះដាច់បាយងាប់ទាំងអស់គ្នាហើយយើងបើយើងមិនផុសយើងមិនពួតដៃគ្នាទេគ្មានណាមើលដឹងទេគ្មានណាដឹងថាអប្សរានឹងធ្វើបាបពួកយើងទេអូនខ្ញុំថាអត់ទេបងខ្ញុំរាប់អានបងបងអាញាធរអប្សរាល្អល្អបងប្អូនជាច្រើនខ្ញុំមិនចង់ឲ្យប៉ះពាល់ដល់ពួកគាត់មានល្អកកជាមួយគាត់គាត់មិនខឹងខ្ញុំទេពួកគាត់ល្អល្អណាស់ខ្ញុំត្រង់ហើយមួយខែជាងហើយកាលមេមុនថាតឹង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 ប៉ុន្តែក៏គាត់នៅមានចិត្តសប្បុរសធម៌នៅមានការសង្គ្រោះមានការយោគយល់ពេលហូបបាយម៉ោងហូបបាយហ្នឹងអ្នកលក់ចូលលក់ចោះពេលម៉ោងកិច្ចការការងារពួកគាត់ចូលដល់បំពេញភារកិច្ចកិច្ចការអ្នកលក់ត្រូវជិះចេញកុំឲ្យពួកខ្ញុំដេញតន់ខ្ញុំគ្រប់វិន័យណាស់ខ្ញុំអរគុណមេមេចាស់មុនល្អណាស់មេល្អប្រពៃណាស់មេមេល្អណាស់តែមេដឹងហើយពួកមេធ្វើការអាជ្ញាធរដូចគ្នាមេដឹងច្បាស់ថាគាត់នៅឈ្មោះអីឈ្មោះអីដែលចូលថ្មីហ្នឹងធ្វើបាបខ្ញុំណាមេអើយអត់ដូចមេឯងទេចេះលើកលែងអនុគ្រោះ1ម៉ោងម៉ោងជាងពេលភ្ញៀវបុកចេញពួកគាត់ទៅហូបបាយអីហ្នឹងលក់ទៅទៅបត់អាចទៅដូចគាត់បានប្រាប់ចឹងដល់ម៉ោងពួកគាត់ធ្វើការកុំឲ្យគាត់ចាំប្រាប់ពួកខ្ញុំគ្រប់វិន័យណាស់គ្រប់ណាស់គ្រប់ណាស់ទៅពេលចូលមេថ្មីមករឹតរឹតផ្ដាច់ចំណងសម្លាប់ចោលតែម្ដងខ្ញុំទប់ណាខ្ញុំទប់ណាអ្នកនរគ្នាខ្ញុំទប់ខ្ញុំអត់បានទៅលក់ទេលក់ម្សិលមិញគេដេញពេកគ្មានអារម្មណ៍ទេអូរយផ្ទះទៅឲ្យស្ងាត់ទៅឲ្យឆ្ងាយពីគេអង្គុយសម្រក់ទឹកនេត្រាអង្គុយពិចារណានៅក្រោមដើមឈើធំតែម្នាក់ឯងហ្នឹងម្សិលមិញជប់ឲ្យដេញពេកដេញពេកអាសូរតាផ្ទះប្អូនធំទៅបងអាញាធរអប្សរាអើយមេអើយមេហៅសិតតែមេមេអើយគ្រប់ណាស់គ្រប់វិន័យមេណាស់សិលនេះមិនចង់ឡាយផ្សាយបន្តផ្ទាល់ពាក់ព័ន្ធនឹងមេទេមេអភិវឌ្ឍអីក៏អាចចោះធ្វើអីក៏ធ្វើចោះខ្ញុំមិនធ្វើដឹងឮទេខ្ញុំសុំតែមកសុកព្រោះមេឲ្យកូនចៅបានរស់មេធ្វើអីធ្វើចុះប៉ុន្តែដូរអ្នកថ្មីចូលមក ជិះឆ្លងកាត់អត់បានផងមឹងមាត់មាត់ចិត្តដាច់ហង្ការខ្ញុំដឹងថាខ្ញុំពេលនេះខ្ញុំនិយាយទៅអញ្ញាធរអប្សរារ៉ែលមានចិត្តមិនល្អចិត្តអាក្រក់អាក្រក់នឹងនឹងបៀតបៀនខ្ញុំមិនឲ្យខ្ញុំបានសឹកទេមែនព្រលឹមឡើង3នាក់ហើយ3ម៉ូតូហើយមកលួចថតផ្ទះខ្ញុំថតហើយពេលប្តីខ្ញុំចេញទៅតន់ជិះម៉ូតូលឿនមូហ្គាឡើងចង់បាក់កខ្លាចម្ចាស់ផ្ទះគេតន់ណាចង់ថតចង់ដឹងចង់និយាយអីហ្នឹងហើយហៅគ្នានិយាយគ្នាទៅបងកុំមកលួចថតផ្ទះខ្ញុំអញ្ចឹងហើយជិះចង់បាក់កអញ្ចឹងងាប់ទឹកគ្មានណាធ្វើបន់ទេខ្ញុំខ្ចីលុយ10000ដុល្លារទឹកដីស័ក្តិសិទ្ធិណាបងបាន2ខែហើយបើមេបាត់សិទ្ធយ៉ាងហ្នឹងយ៉ាងហ្នឹងមានលុយឯណាបងឲ្យគេប្រចាំខែស្ទើរប្រេះទ្រូងហើយលោកអើយលោកជីវិតអើយជីវិតខ្ញុំប្រាប់ខ្ញុំទៅសេសំណេរនីមួយនីមួយមុននឹងខ្ញុំធ្វើអីមួយខ្ញុំពិបាកម្ដងម្ដងបើសិនជាខ្ញុំមានលុយខ្ញុំអត់នៅស្រុកខ្មែរទេខ្ញុំអត់នៅស្រុកខ្មែរទេខ្ញុំពិបាកណាស់ខ្ញុំពិបាកទទួលយកណាស់ពិបាកណាស់អត់បានទៅលក់ទេបាក់ទឹកចិត្តណាបាក់ចិត្តណាបាក់ទឹកចិត្តណាដេញដេញដេញលោកខ្សែម៉ោង5 6ហើយទៅហ៊ានអើតក្បាលចេញមកអង្គុយលក់បានប្រាក់មួយថ្ងៃវាស់យកប្រាក់50000ជាងស៊ីអីអាភ្លៀងក៏ភ្លៀងភ្លៀងផងខ្យល់ផងល្ងាញ័រញាក់ដាច់ភ្លៀងដាច់គ្រាប់ទឹកភ្លៀងភ្លាមអប្សរាចេញប្រណិប័តការភ្លាមបានអីរស់ម៉ោងភ្ញៀវចេញម៉ោងលក់បានតិតក់បែកជាភ្លៀងហ៊ូភ្លៀងហ៊ូចឹងទៅភ្លៀងខ្យល់អ្នកហូលុយបានដឹងថាពិបាកមេគ្រួសារដឹងថាពិបាកណាស់ចំណាយគ្រប់គ្រប់ពេលគ្រប់វេលាគ្រប់ឆក់គ្រប់លហកអ្នកចាំចាយទៅលុយគាត់អត់ដឹងទេតែខ្ញុំអត់ឲ្យកូនពិបាកមួយខ្ញុំទេសុំតែកុំឲ្យធ្វើបាបដល់ថ្នាក់ហ្នឹងទុកផ្លូវឲ្យខ្ញុំរស់ផងបើគ្មានទីតាំងគ្មានកន្លែងណាមួយពិតប្រាកដឲ្យពុកឲ្យខ្ញុំទេក៏ខ្ញុំអត់ខឹងខ្ញុំអត់ថាដែរឲ្យតែគ្នាចល័តបានទៅមករស់មករស់ទៅយកហើយយកហើយមិនលុបលុនមិនចង់មានចង់បានទៅណាទេមិនដឹងយកអីទៅបានផងស្លាប់ទៅមិនយកអីបានទេអញ្ចឹងហើយខ្ញុំសុំតែមករស់ត្រឹមអាហារ3ពេលមានហូបគ្រប់គ្រាន់មានលុយកូនរៀនមានលុយផ្ញើម៉ែឪធ្វើបុណ្យទៅវត្តទៅវារាល់សិលពេលគាត់ចង់ទៅណារាប់បាតបុណ្យគេណាធំធំឥឡូវចាស់ចាស់តាមស្រុកតាមភូមិឥឡូវគឺគាត់ជួលឡានគេអ្នកទាំងអស់គ្នាហ្នឹងហើយមេភូមិមេឃុំអីហ្នឹងគាត់គាត់សហការគ្នាហើយដូចថាអាការលើកមុនអ្នកទាំងអស់គ្នាអឺរាប់បាតដូចជាប្រមាណពាន់អង្គទេនៅកន្លែងអង្គរអេរ៉ាយើងបងគ្មានគេទេមាន10 20ម៉ឺនបងដូរលុយថ្មីថ្មីហ្នឹង10ម៉ឺន20ម៉ឺននេះហ្នឹងឲ្យម៉ែហប់បាតទៅម៉ែបានប្រមាណអង្គយើងយកទៅប៉ុណ្ណឹងទៅធ្វើម៉េចយើងខ្សោយធនយើងយើងធ្វើតាមបនតាមធនធាននិងលទ្ធភាពយើងមានសន្សំលុយថ្មីថ្មីអ្នកនរគ្នាក្តាស់ 1000ឬក៏500ហ្នឹងមានទាំងអស់គ្នានិយាយមែនណាម៉ែឪបងគាត់ចលាចរណាគាត់ចលាចរណាទេមកផងវយសលេងផងយំនោះក៏ខុសកូនអើយកូនម៉ែប្រាប់ហើយឪប្រាប់ហើយកូនកុំប៉ះពាល់គេកូនយើងក្រយើងអត់យើងគ្មានអីតបតគេទេកូនសុំតែសុកទៅកូនអោអ្នកមានគុណទាំងពីររបស់កូនអើយបើកូនស្លាប់ទៅហើយកូនក៏មិនឲ្យលោកពិបាកដែរខ្ញុំឲ្យហ្វេនជួយចិញ្ចឹមទៅចាំម៉ែឪជួយចិញ្ចឹមកូនខ្ញុំទៅខ្ញុំមានតែផ្ដាំផ្ញើហ្វេនផ្ដាំផ្ញើសម្ដេចពុកសម្ដេចបងហ៊ុនម៉ាណែតស្ទៀងម៉ែហ៊ុនស៊ីណាតជួយចិញ្ចឹមចៅខ្ញុំហត់ណាស់ខ្ញុំនិយាយមែនខ្ញុំសុខចិត្តហត់កាយកុំឲ្យខ្ញុំហត់ចិត្តអីឈប់ទៅឈប់ធ្វើបាបខ្ញុំទៀតទៅខ្ញុំសុំបងខ្ញុំនិយាយទាំងដែលអត់មានវិញ្ញាណនៅក្នុងខ្លួនអ្នកទាំងអស់គ្នាមួយថ្ងៃហ្នឹងគេថត់3ដងហើយពួកគាត់មកថត់3ដងទាំងដែលឡើងជីកាត់ទៅហើយតំបន់ខ្ញុំនេះតាំងពីវាស់ក្បាលដីបាញ់ក្បាលដីសូយ៉ាដីវាស់ដឹងលឺនឹងហើយមានប៉លិសមេឃុំមេភូមិអីនិយាយទៅមិនមែនតែដីខ្ញុំតែម្នាក់ទេគឺទាំងអស់គេធ្វើទាំងអស់ទាំងអស់តែគ្នាគាត់ឡើងជីកាត់រយៈកាល1ឆ្នាំ2ឆ្នាំទៅហើយតទៅពេលប្រហែលជាគាត់អន់សពុនចិត្តហើយព្រោះឃើញការឡាយរបស់ខ្ញុំខ្ញុំសុំទោសខ្ញុំទ្រាំលែងបានហើយខ្ញុំទ្រាំលែងបានហើយខ្ញុំទ្រាំលែងបានខ្ញុំត្រូវតែនិយាយខ្លះឲ្យខ្ញុំបានធូរទ្រង់ខ្ញុំនិយាយនេះមិនមែនខ្ញុំនិយាយចង់ឈ្នះចង់ចាញ់ជាមួយនឹងបងបងអញ្ញាធរទេអប្សរាទេប៉ុន្តែខ្ញុំនិយាយបានធូរទ្រង់ខ្ញុំនិយាយឲ្យបានបងបងដឹងឮបងបងថ្នាក់លើមេត្តាអនុគ្រោះយោគយល់ដល់ស៊ីឡុងនេះតែប៉ុណ្ណោះឯងខ្ញុំអត់ចង់ចាញ់ឈ្នះខ្ញុំអត់ចង់ចាញ់ឈ្នះអ្វីមួយបងបងទេខ្ញុំអត់ទេជីវិតរបស់ខ្ញុំបេះដូងរបស់ខ្ញុំបរិសុទ្ធណាស់ជិះមកលក់ពីយប់ពេលយប់ម៉ោង7អីហ្នឹងភ្នែកប្រឹងសឡឹងតាមផ្លូវហើយខ្ញុំអត់ចង់មានបាបកម្មអីទេសឡឹងមើលផ្លូវខ្លាច់កិនបកលមកបោលមកមកខ្លាច់កិនកែបក្អាត់ហ៊ីងហងតាមដងផ្លូវខ្លាចខ្លាចបាបខ្លាចសម្លាប់គេដោយអចេតនាសត្វក៏មានជីវិតរបស់គេដែរមិនប្រមាថគេទេសូម្បីតែថ្ងៃសិលអ្នកទាំងអស់គ្នាមើលវីដេអូបងមើលវាខំបងខំទៅសៃដៃបងឡើងឈាមវាបឺតឡើងឈាមតារៀបនឹកឃើញទាំងថ្ងៃសិលហើយក៏បងនិយាយហ្នឹងថ្ងៃកុំថ្ងៃសិលទេថ្ងៃឯងកុំអីសម្លាប់ថ្ងៃមកមនុស្សបងអត់ចូលចិត្តបៀតបៀនគេទេសំបីតែសัตว์មុខមកទុំបងបងសិតបក់ចេញបក់ទេឲ្យទៅរស់ទៅទៅទុំនរណាគេផ្សេងទៅបើគេអត់មានធម៌មេត្តាគេសម្លាប់ទៅតែបើបងអត់ទេថ្ងៃសិលបងអត់សម្លាប់សัตว์ទេជិះមកតាមផ្លូវក៏ដោយប្រឹងសឡឹងឡើងផ្សារភ្នែកអស់ជូកាមេមេភ្លៀងមេអីហ្នឹងវារហោះបុកភ្នែកឡើងកាហាយហើយជប្រឹងសឡឹងមើលមុខម៉ូតូកាឡូមានក្អាត់មានកែបតឡនតនេះយើងទៅជិះបង្អេលបង្អើលវាទៅណាឲ្យវាលោតចេញទៅចាំយើងបើកបមនុស្សបងគឺបែបហ្នឹងចូលចិត្តនិយាយត្រង់ណាបងមិនសម្លាប់សំបីតែសัตว์តែបងអត់បានតន់សំសិលទេអត់តន់សំសិលទេគ្រាន់តែបងអត់បៀតបៀនគេតែប៉ុណ្្នឹងទេបងអ្នកផ្ទះខ្ញុំបងស្រីខ្ញុំឪពុកម្ដាយខ្ញុំគាត់ថាកូនអើយកូនគាត់និយាយណាស់ណាស់ឥឡូវលោកឪពុកអ្នកម្ដាយអ្នកមានគុណព្រះរស់កូនទាំងពីរបងស្រីបើបានឃើញคลิปនេះហើយបងមិនបាច់ព្រួយបារម្ភទេណាបងណាមិនបាច់ព្រួយបារម្ភពីខ្ញុំទេអត់បាច់ព្រួយទេខ្ញុំត្រូវតែនិយាយខ្លះ ខ្ញុំត្រឹមឆ្អែតហើយហើយខ្ញុំនិយាយនេះខ្ញុំមិនមែននិយាយចង់ឈ្នះចង់ចាញ់ជាមួយពួកគាត់ទេអត់ទេអត់ទេខ្ញុំសន្សំសុខខ្ញុំយកញាតធ្វើជារបងខ្ញុំនិយាយឲ្យបានធូរទ្រង់ខ្លះបើគេយកខ្ញុំទៅបាញ់ចោលឬយកខ្ញុំទៅញាត់គុកអត់អីទេម៉ែឯងនៅមានកូន4នាក់ទៀតឪឯងនៅមានកូន4នាក់ទៀតខ្ញុំស្លាប់ដោយមានកិត្តិយសខ្ញុំស្លាប់ដោយមានភាពថ្លៃថ្នូរខ្ញុំស្លាប់ដោយខ្ញុំចូលចិត្តនិយាយត្រង់ខ្ញុំសុខចិត្តស្លាប់ស្លាប់ចោះស្លាប់ខ្ញុំមួយបានពួកអ្នកលក់ទាំងអស់នោះគាត់បានលក់ដូរចិញ្ចឹមកាពះបានលុយបង់អង្គការប្រចាំថ្ងៃប្រចាំខែខ្ញុំសុខចិត្តស្លាប់ស្លាប់ខ្ញុំម្នាក់រស់គាត់ច្រើនគ្នាឲ្យគាត់រស់ចោះខ្ញុំសុខចិត្តស្លាប់ស្លាប់ចោះស្លាប់ចោះស្លុកនេះស្លាប់ចោះពួកខ្ញុំឃើញរាល់ថ្ងៃនេះខ្ញុំវេទនាភ្នែកឲ្យខ្ញុំជួយគាត់យ៉ាងម៉េចសូម្បីតែខ្ញុំខ្លួនឯងមិនអាចជួយខ្លួនឯងបានផងបបួលខ្ញុំបបបបំបោខ្ញុំអត់ទេខ្ញុំគិតណាស់មុននឹងខ្ញុំគូគិតណាស់មុននឹងធ្វើអ្វីមួយប៉ុន្តែទ្រាំលែងបានហើយដេញយើងកកាត់កកាត់នឹងកគូតដើររុញអាទៀកក្លាក់ក្លុកក្លាក់ក្លុកក្លាក់ក្លុកហត់ស្ទើរដាច់ខ្យល់ខ្លួនឯងដេញមិនអស់ចិត្តអាសូរតែដេញខ្ញុំហើយខ្ញុំអត់ងើបខ្ញុំអត់រុញអត់ស្ទុះស្ទាចេញទៅខ្ញុំស្ទុះស្ទាខ្ញុំចេញខ្ញុំថាទៅហើយតើមេខ្ញុំចុកជើងពេកមេអើយខ្ញុំអត់ធ្លាប់ដើរទេខ្ញុំជិះតែលមកខ្ញុំធ្លាប់ដើរទេមេតែដោយសារតែកូនចៅមេមិនឲ្យខ្ញុំចូលលមកខ្ញុំសុកចិត្តរុញដើរចុះមេអត់ឲ្យកូនចៅរស់ទៀតខ្ញុំនិយាយនេះខ្ញុំគ្រាន់តែនិយាយមិនចង់ឈ្នះចាញ់ទេសូមមេត្តាត្រាបណីសន្តោសបណីដល់កូនចៅផងមេអើយកូនចៅអត់សុំអីទេសុំត្រឹមតែមួយរស់ទេសុំកុំធ្វើបាបដេញខ្លួនឯងអស់ចិត្តអេកូមកហៅពីរអ្នកមកឲ្យដេញខ្ញុំទៀតជិះម៉ូតូដើរដេញគាត់និយាយផងគាត់ងាកផងគាត់អាណិតគាត់សង្វេគបច្ចិតខិនការហួសហេតុពេកពួកគាត់សិតល្អល្អនៅក្រោមអាវ៉ាតមេប៉ុន្តែបើគាត់អត់ធ្វើគេដកគាត់ចេញបើគាត់អត់ធ្វើគេដកគាត់ចេញគាត់ដាក់អ្នកថ្មីសួរតែគាត់មានលុយឯណាហូបឥឡូវសុកទេយើងកំបាក់អូការងារធ្វើណាអ្នកទាំងអស់គ្នាគាត់បានការងារនឹងឯងគាត់ធ្វើគាត់មានលុយគ្រប់គងគ្រួសារតែអត់អីទេអូនរុញបដាទឹកភ្នែកឲ្យលីងលងខ្ញុំអត់ចូលចិត្តត្រាំម៉ាខ្ញុំមិនចង់បានអ្វីទាំងអស់ខ្ញុំចង់បានតែកម្លាំងញើសឈាមខ្លួនឯងលុយដែលយើងចាយលុយដែលយើងរកបានពីកម្លាំងញើសឈាមខ្លួនឯងគឺជាលុយដែលចាយទៅមានភាពថ្លៃថ្នូរបំផុតគឺជាលុយមួយដែលចាយទៅមានភាពកក់ក្ដៅគឺជាលុយមួយដែលចាយទៅមិនមានពាក្យថាគុណអ្នកនេះគុណអ្នកនោះគឺជាលុយកម្លាំងញើសឈាមខ្លួនឯងអ្នកទាំងអស់គ្នាខ្ញុំកម្រណាស់ខ្ញុំកម្រយំខ្ញុំកម្រថតបង្ហោះខ្ញុំអត់ទេខ្ញុំអត់ចង់ទេសំសុកណាស់លោកអើយលោកតែម្សិលមិញនេះហួសហេតុពេកទៅហើយច្បាក់គេមួយគ្នាគេពីរនាក់ដប់អាមេនឹងមួយហ្នឹងទៅខ្ញុំធ្វើការឲ្យរត់កន្លែងណាគេដល់ឲ្យលោកមិនបាច់មកទេចុះកន្លែងណាទៅដែលលោកឲ្យខ្ញុំលក់ខ្ញុំសួរថាបេនឡានដែលចំណតរថយន្តហ្នឹងដែលភ្ញៀវចុះហ្នឹងគាត់រកអីហូបមិនបានផងហ្នឹងឲ្យខ្ញុំដើរលក់ការ៉េមតិអន្តតិអន្តហ្នឹងតើការ៉េមមកមុខគត់ឥឡូវនេះលក់ទឹកអំពៅក៏មិនដាច់លក់គ្រឿងកំប៉ុងក៏មិនដាច់មកហឹកមុនអ្នកទាំងអស់គ្នាគួរដឹងភ្លៀងខ្លាំងណាស់ភ្លៀងចង់រងថ្ងៃទៅវិសិលមិញក៏ដោយក៏ភ្លៀងដែរគ្រាន់តែភ្លៀងចប់អប្សរាមកហ្មងដេញទឹកដាក់ទឹកដួសទីណាត់ទីណឯងទាំងតែលើកហេតុផលប្រាប់មេអើយហត់ណាស់មេអត់ទេកុំមកលក់ទៀតកន្លែងណាណាគេមិនឲ្យមកលក់កុំមកខ្ញុំធ្វើការឲ្យរត់ណាគាត់ចង់បានន័យថារត់បញ្ជាយ៉ាងម៉េចគាត់ធ្វើតាមបញ្ជារត់អញ្ចឹងទៅបែបបានន័យថាអញ្ចឹងណាបានបត់បានគាត់និយាយអញ្ចឹងណាហើយលោកឯងលោកថាគ្នាតែតេះទៅជាអៀតពិបាក ចុះអាគ្នាធុងទូចមួយរុញតាមបេនឡានរុញតាមហាងបាយគេដើរហត់ដល់អត់គ្នាហត់បិចញើសដាប់ដាប់មុខជុកជុកខ្លួនជុកជុកអាវកន្លងតពាំងសេះតាមតាមហាងបាយតាមតាមហាងបាយដើរកុំសត់ណាក៏មិនលើកលែងឲ្យខ្លះទៅមកលក់បេនឡានហើយមកឲ្យលក់បេនឡានទៀតឲ្យគ្នាទៅលក់អីណាខ្ញុំសូមអត់យល់វាហូហេតុពេកអញ្ចឹងបានខ្ញុំត្រប់អត់បានខ្ញុំទំលាយពីទុកកង្វល់ខ្ញុំខ្លះតែមិនមែនខ្ញុំនិយាយនេះខ្ញុំចង់ផ្កើនខ្ញុំចង់ចាញ់ឈ្នះអញ្ញាធរអប្សរាទេខ្ញុំអត់ទេខ្ញុំអត់ចង់ទេខ្ញុំអត់ចង់ចាញ់ឈ្នះជាមួយពួកគាត់ទេអត់ទេគាត់តែនិយាយទៅវាបានធូរស្បើយខ្លះឬមកក៏មេមេថ្នាក់លើអីទេគាត់បានឃើញគាត់ស្ដាប់ន័យនិងអត្តន័យស៊ីឡុងនីយោគយល់ឲ្យគ្នាកូនដល់ទៅ5រៀនដល់14នាក់ចិញ្ចឹមទាំងលោកឪពុកអ្នកម្ដាយបានមកកម្រៃបានតិចតិចមកគ្រាន់ផ្សាយផ្សំមិនមានស៊ីចាយអីទេសូមមេត្តាសន្តោសបណីដល់ស៊ីឡុងនីផងដល់អ្នកគុណនិយមដល់ស្លុតត្រង់ម្នាក់នេះផងខ្ញុំព្យាយាមហើយខ្ញុំព្យាយាមដើរចេញខ្ញុំព្យាយាមមិនតបតមិនតបមិនឆ្លើយគាត់ដាក់អីគេមកបាត់បញ្ជាថាម៉េចថាអញ្ចឹងអត់ហ៊ានទេអ្នកទាំងអស់គ្នាអត់គ្រប់វិន័យណាតែធ្វើជ្រុលពេកយប់មិញដេកយំមួយយប់ដេកមិនលក់ទេអ្នកទាំងអស់គ្នាវីដេអូខ្ញុំ live ហ្នឹង viral ខ្លាំងមែនទែន viral ខ្លាំងណាស់ខ្ញុំថាហើយខ្ញុំអត់ចង់ទេបើខ្ញុំផុសគឺវាបែបហ្នឹងបើខ្ញុំ live គឺវាបែបហ្នឹងគឺប្រជាជនក្នុងស្រុកក្រៅស្រុកមិនបោះបង់ស្លុងនេះចោលទេមិនចោលស្លុងនេះទេក្នុងកលៈទេសៈបែបណាក៏ដោយមហាជនមិនចោលខ្ញុំទេព្រោះខ្ញុំអត់មានសាងកំហុសអ្វីឡើយខ្ញុំអត់បានសាងកំហុសអ្វីឡើយខ្ញុំអត់បានបៀតបៀនអ្នកណាខ្ញុំអត់បានធ្វើឲ្យអ្នកណាមានការឈឺចាប់ជាមួយខ្ញុំទេមានតែខ្ញុំធ្វើវីដេអូសប្បាយសប្បាយអ្នកខ្លះមកអោបមកថើបចុះពីលើឡានមកពួកគាត់ក៏ដឹងដែរស្រឡាញ់ idol ណាដល់ថ្នាក់គាត់ខ្លាចអញ្ញាធអប្សរាថាពូអើយពូគាត់ដឹងថាអញ្ញាធអប្សរានឹងជាស្អីទេគាត់ថាតាប៉ូលីសទេគាត់ថាប៉ូលីសហ្វេនខ្ញុំមកឡានម្សិលមិញហ្នឹងគាត់ថាពូអើយពូសុំវពូកុំតាន់ដេញអីខ្ញុំទិញ idol ខ្ញុំឲ្យខ្ញុំឡើងឡានហើយអ្នកត្បូងឃ្មុំគាត់មកពីចែកអំណោយចែកអំណោយគាត់មកពីចែកអំណោយកង់តបក៏ពហុមកឆ្វែងរក idol រកឃើញហើយទិញគេដេញប្រផិតដេញប្រភីងក៏គាត់សំពះសុំជំនួសខ្ញុំទៀតក៏មានបាទអរគុណអញ្ចឹងម៉ែខ្ញុំថាម៉ែអើយឪអើយបងអើយបើអត់ខ្ញុំមួយក៏ម៉ែឯងឲ្យឪមិនស្លាប់ទេគាត់ថាវាមិនបោបោមិនដិតដល់ដូចកូនម៉ែឯងនៅមានរស់រានមានជីវិតបន្តជីវិតរចិញ្ចឹមម៉ែឯងឪឯងកូនឯងគាត់វាវេទនាបាទម៉ាមីម៉ាអូនយកទឹកម៉ាក់ម៉ាក់ញ៉ាំញ៉ាំមកដបអូនតារាយកទឹកហៃថេកម៉ាក់ម៉ាក់ម៉ាក់មកដបចាអូនចាអរគុណច្រើនពៅអរគុណអូនអរគុណចាអរគុណពៅអរគុណម្ចាស់បេះដូងម្ចាស់បេះដូងបងអរគុណអូនខ្ញុំណាមិនដឹងខ្ញុំធ្វើអីទេសាងអីទេជាតិមុននោះមិនថាអ្នកចិត្តខាងឃុំផងដបងតែមួយស្រឡាញ់ស្លុងនេះណាស្រឡាញ់ណាសំបីតែបើកឡានមិញនេះបងអូនបើកឡានមិញនេះបើកកញ្ចក់ឡានតម្លាក់កញ្ចក់ឡានមកស្ពះបងបងអើយកំពុងមើលការ live បងឯង គ្រប់គ្នាទៅវិញទៅមកខ្លាំងណាស់លោកអើយខ្ញុំធ្វើបុណ្យអីបានជាតិនេះខ្ញុំជួបតែញាតិញាតិមិត្តញាតិពធស្រឡាញ់ខ្ញុំចូលចិត្តខ្ញុំខ្ញុំមានរឿងអីក៏ពួកគាត់អត់បោះបង់ខ្ញុំដែរជាពិសេសជំទាវម៉ែហ៊ុនស៊ីណាតកូនថាមិនចង់ពឹងពាក់ស្នាក់អាស្រ័យម៉ែទេម៉ែមកលេងសៀមរាបម៉ែឲ្យលុយកូនកូនក៏អត់យកដែរដោយសារតែកូនអាចរកបានម៉ែចាស់ហើយម៉ែបានកូនម៉ែមានប្រាក់មកពីណាអញ្ចឹងម៉ែកូនអត់យកទេម៉ែចាស់ហើយបានតែកូនបងប្អូនកូនក្មួយចៅចៅឲ្យលុយទៅម៉ែឯងម៉ែទុកធ្វើបុណ្យម៉ែទុកកសាងនេះទុកកសាងនោះហើយមកជួបស៊ីឡុងនេះម៉ែឯងឲ្យកូនអ្នកទាំងអស់គ្នាបងស្បត់ណាជំទាវម៉ែហ៊ុនស៊ីណាតឲ្យឲ្យលុយប៉ុន្តែបងមិនយកទេតបទៅម៉ែវិញអញ្ចឹងរុញទៅរុញមកត្រង់នេះណាតរគាត់បខំខ្លាំងអញ្ចឹងម៉ែឲ្យចៅចៅម៉ែទៅទៅជំរុញខ្លាំងណាស់ទៅបងទទួលហើយមកហឹកមុនបងដាច់ដាច់ម៉ែខ្លាំងមែនតើលោកអត់ដាច់តតសោះតែម្ដងដាច់ចិត្តណាមនុស្សបងកម្រពឹងពាក់អ្នកណាណាភាគច្រើនគឺបងជួយខ្លួនឯងសិនបើបងជួយខ្លួនឯងឲ្យបងដោះស្រាយមិនចេញទៅបងពឹងទៅបងពឹងគេពឹងអញពឹងអ្នកដែលបងបងស្គាល់ហើយពួកគាត់សិតតែអ្នកចិត្តបងតែពឹងគឺត្រូវតែបានបើពឹងក៏ត្រូវតែបានស្រុងនេះអើយលើកទី1ខ្ញុំអត់ស្គាល់ម៉ែប្រាប់ពីផ្លូវនេះផ្លូវនោះទៅយកអង្គទៅផ្ទះម៉ែស៊ីនៅបរិយាសៀងណាំយកម្ដងពីរក្រុងតែខមីម៉ែចិត្តល្អណាស់ព្រះរស់កូនអើយម៉ែហ៊ុនស៊ីណាតគឺជាទេវតាដើរដីម៉ែគឺជាខ្នងបង្អែករបស់កូនតែកូនមិនចង់បង្ហាញអ្វីដែលកូនអាចដោះស្រាយខ្លួនឯងបានកូនដោះកូនដោះស្រាយកូនតស៊ូខ្លួនឯងកូនមិនចង់មានពាក្យមួយថាអាងតាម៉ែហ៊ុនសណាតលោកសន្តោសបណីមានរឿងអីបន្តិចក៏ប្រាប់គាត់មានរឿងអីបន្តិចក៏ប្រាប់គាត់ខ្ញុំអត់ទេតើតែខ្ញុំដោះស្រាយខ្ញុំពិបាកចិត្តខ្លាំងខ្ញុំដោះស្រាយអត់ចេញទៅខ្ញុំឆាតទៅតាម Telegram ខ្ញុំវយទៅតាម Telegram ផ្ទាល់ខ្លួនរបស់ជំទាវម៉ែហ៊ុនសណាតហើយទៅវីដេអូរបស់ខ្ញុំដល់ដៃម៉ែហើយគឺដល់ដៃសម្ដេចពុកដល់ដៃបងហ៊ុនម៉ាណែតដូចគ្នាព្រោះគាត់មានប្រព Telegram គ្រួសារអ្នកទាំងគ្នាយល់អត់មនុស្សសុលនេះចិត្តរស់នៅមួយកាប់ប៉ុនកានិយាយត្រង់ប្រពគ្រួសារបងប្អូនកូនក្មួយគាត់មានបើម៉ែដោះស្រាយមិនចេញគឺម៉ែផ្ដល់ទៅឲ្យពុកហើយបើពុកដោះស្រាយមិនចេញគឺផ្ដល់ឲ្យបងហ៊ុនម៉ាណែតហើយគាត់មិនទុកខ្ញុំចោលទេខ្ញុំអត់ចង់និយាយទេកុំឲ្យថាខ្ញុំអួតខ្ញុំមានខ្សែខ្ញុំមានខ្នងខ្ញុំទ្រាំឡើងចូលមួយខែជាងទៅហើយខ្ញុំមិនឡាយផ្សាយបន្តផ្ទាល់ខ្ញុំមិនបង្ហោះអ្វីទាំងអស់កុំឲ្យគេថាយើងអួតយើងមានអំនួតយើងអាងយើងមានតកូលហ៊ុននៅពីក្រោយខ្នងអាងអីបន្តិចយើងប្តឹងគាត់ប្តឹងនេះធ្វើបាបអានេះធ្វើបាបអានោះអត់ទេអត់ទេដាច់ខាត់ខំស្មៅខំថ្មិញសង្គ្រឹះថ្មិញមិនអាចទេមិនទេមិនប្រាប់ម៉ែទេកុំឲ្យម៉ែពិបាកជាមួយកូនកុំឲ្យម៉ែពិបាកជាមួយកូនអត់ទេអត់ទេម៉ែតែនេះកូនត្រឹមលែងបានហើយអស់ពីខ្ញុំអត់ចង់និយាយអីវិញឆ្ងាយអស់ពីរុករៀននឹងត្រៀនណាធ្វើបាបតាអ្នកក្រអាផ្ទះស្លឹកស្លឹកនឹងឯងមកក្រេមកក្រេចានឆ្នាំងរប៉ាត់រប៉ាយអូយបេះដូងខ្ញុំពេលឃើញបែបហ្នឹងវីដេអូបែបហ្នឹងខ្ញុំឈឺផ្សាពើតខ្ញុំពើតផ្សាអាណិតណាព្រោះខ្ញុំធ្លាប់អត់ផ្ទះខ្ញុំក្រខ្សត់ខ្លាំងខ្ញុំធ្លាក់ខ្លួននៅចំណុចសូន្យបានមហាជនជួយអ្នកបន្តិចអ្នកបន្តិចបានលោកតាប្រទានផ្ទះបានអីចឹងទៅក៏ខ្ញុំមានផ្ទះនៅទៅពួកខ្ញុំរស់នៅឆ្លងកាត់ជាមួយអត់ផ្ទះហ្នឹងគឺរយៈកាលយូរប្រហែលឆ្នាំហើយ និយាយរឿងអត់ផ្ទះបើសិនជាអញ្ញាធរអប្សរាអនុគ្រោះនិងអនុញ្ញាតយោគយល់មេត្តាខន្តីអភ័យទោសដល់ស៊ីឡុងនេះត្រូវខ្ញុំមានផ្ទះថ្មនៅតាំងពីយូរតាំងពីខ្ញុំនៅមេម៉ាយនៅម៉ាយកូន4មកម្លេះលោកស្រីទ្រីរណាថាធ្វើឲ្យប៉ុន្តែគាត់អត់អនុញ្ញាតក៏ខ្ញុំអត់ហ៊ានប្រឆាំងច្បាប់អញ្ញាធរអប្សរាដែរសុកចិត្តខំស្មៅលូនក្រាបទៅសងៃហ្នឹងតតគេធួលងបានខ្ញុំអាចមានលទ្ធភាពពីមហាជនឲ្យពីទួចទៅផ្សាយផ្សំធ្វើទៅអ្នកខ្លះនៅតែសួរខ្ញុំហ្វេនខ្ញុំសួរខ្ញុំអត់ទេជាលុយមហាជនទេលោកស្រីបានឲ្យខ្ញុំដែរជួយខ្ញុំដែរខ្ញុំមិនអាចបំភ្លេចគុណគាត់បានទេគាត់តែមិនបានជួយធ្វើផ្ទះតាអ្នកអរគ្នាមើលអ្នកខ្ញុំមិនដឹងកើតអីទេអ្នកអរគ្នាកាជាខ្ញុំនេះគឺដំបៅគឺអ្នកអរគ្នានេះដំបៅហ្មងអត់មានមូលហេតុអ្នកអរគ្នាអើយឈឺដពីអតិចនឹងផងត្រូវទឹកភ្លៀងផ្ដាសាយ3ថ្ងៃ4ថ្ងៃហើយតែអត់ចោះចាញ់អរិយថយទេនៅតែទៅនៅតែទៅលក់កាត់ភ្ជុះកាត់ភ្លៀងកាត់ក្តៅកាត់ថ្ងៃអត់អត់ខ្វល់ទេសំខាន់ឲ្យតែមានចំណូលចូលផ្ទះឡាយនៅលើផ្ទះឈើស្រឡះល្អខ្យល់ធម្មជាតិស្លាប់ដោយមានកិត្តិយសខ្ញុំពេញចិត្តណាស់ស្លាប់ដើម្បីជាតិមានតម្លៃណាស់ចឹងបានថាការ live ផ្សាយបន្តបន្តរបស់ខ្ញុំមួយនេះខ្ញុំសង្ឃឹមថាអ្នកមានគុណខ្ញុំទាំងពីរគាត់ចូលមើលបងស្រីខ្ញុំបងប្អូនខ្ញុំគាត់ចូលមើលមិនបាច់ភ័យទេអ្នកទាំងពីរមិនបាច់ភ័យទេស្លាប់ដោយមានកិត្តិយសស្លាប់ដោយសារតែនិយាយត្រង់ដោយសារតែត្រង់មិនបានស៊ូស្លាប់ចុះស្លាប់ចុះស្លាប់ខ្ញុំមួយពួកគាត់អាចរកស៊ីរស់រៀនមានជីវិតចិញ្ចឹមកពេលប្រចាំថ្ងៃបានខ្ញុំសុខចិត្តពលីជីវិតខ្ញុំឲ្យពួកគាត់លក់ផងទៅអាណិតផងអាណិតមេត្តាអនុគ្រោះទៅម៉ែអើយជិះឆ្លងកាត់អត់បានផងលោកឈប់ទៅឈប់ទៅឈប់ទៅឈប់ធ្វើបាបទៅឈប់ទៅខ្មែរទេខ្មែរគ្នាយើងទេមេត្តាខន្តីខ្ញុំអស់ហើយខ្ញុំអត់មានអីនិយាយទៀតទេខ្ញុំមកនេះខ្ញុំមកបំភ្លឺខ្ញុំមកសម្រាយបន្ថែមព្រោះថាវីដេអូខ្ញុំ live ផ្សាយបន្តបន្តយកមិញគឺ viral ខ្លាំងណាស់7 800k ហើយអញ្ចឹងហើយទៅខ្ញុំប្រាប់ថាខ្ញុំអត់ចង់ទេមុនខ្ញុំគូមុនខ្ញុំគិតខ្ញុំគូណាខ្ញុំមិនចង់ប៉ះពាល់ទេដល់ស្ថាប័នពួកគាត់ទេគាត់ចង់ធ្វើអីក៏ធ្វើចុះប៉ុន្តែហួសហេតុពេកហើយខ្ញុំទ្រាំលែងបានហើយខ្ញុំទ្រាំមិនបានទេខ្ញុំត្រូវតែបង្ហើខ្លះខ្ញុំត្រូវទម្លាយក្នុងអរ៉ាឲ្យធូរអរ៉ាខ្ញុំខ្លះឲ្យខ្ញុំបានធូរខ្លះមិនមែនខ្ញុំនិយាយនេះខ្ញុំនិយាយចង់កាច់កង់ចង់មានរឿងជាមួយបងបងអាញាធរអប្សរាទេអត់ទេប៉ុន្តែខ្ញុំនិយាយឲ្យដឹងឲ្យមហាជនបានដឹងខ្លះថាមន្ត្រីក្រមអាវ៉ាតមេធំធំមេតាមតំបន់តំបន់ធ្វើបាបរះយ៉ាងម៉េចខ្លះជួនកាលមេធំខាងលើនោះគាត់បជាធ្វើបំបិននេះគាត់ធ្វើហួសប៉ុណ្ណោះអញ្ចឹងទៅមេថ្នាក់លើអត់ដឹងអញ្ចឹងឲ្យបានតែខ្ញុំចេញជាវីដេអូទៅកៃលោបានមេដឹងមេថ្នាក់លើដឹងអញ្ចឹងទៅកុំឲ្យកូនចៅធ្វើអញ្ចឹងអីអញ្ចឹងទៀតសន្តោសបណៃដល់កូនចៅផងមេអើយកូនចៅនិយាយនេះកូនចៅគ្មានចង់មានរឿងអីជាមួយមេមេទេកូនចៅសុំតែមកសក់សុំតែមករស់សុំតែមកអាហារ3ពេលហូបចុកគ្រប់គ្រាន់តែប៉ុណ្្នឹងទេមេអើយស៊ីលងនេះកម្រណាស់ដូចមេបានឃើញហើយខ្ញុំកម្រណាស់ ខ្ញុំធ្វើអីខ្ញុំគិតខ្ញុំអត់មានអីទេខ្ញុំមិនចេញវីដេអូ live នេះដើម្បីមកឌឺដងផ្លែផ្កាឲ្យមេមេឲ្យបងបងឲ្យស្ថាប័នអាជ្ញាធរអប្សរាទេអត់មានទេខ្ញុំអត់ចង់ឌឺដងខ្ញុំអត់ចង់ចាញ់ឈ្នះជាមួយអ្នកណាទេខ្ញុំសុំត្រឹមតែទុកផ្លូវឲ្យខ្ញុំរស់ផងតែប៉ុណ្ណឹងតែប៉ុណ្ណោះបន្ទុកនៅលើខ្ញុំធ្ងន់អំរែកខ្ញុំដូចខ្ញុំបាននិយាយប្រាប់អញ្ចឹងចិញ្ចឹមលោកឪពុកអ្នកម្ដាយចិញ្ចឹមកូនបុត្ររៀនចិញ្ចឹមដោយទាំងប្តីទៀតម៉ែកូន4បានប្តីកំឡោះថាយកប្តីមកឲ្យវាជួយរស់ស៊ីយើងទៅធូរកម្លាំងជួយរស់ស៊ីចិញ្ចឹមកូនយើងអឺបដ ாய் ខ្លួនឲ្យវារំលោភបានកូនមួយចងជើងវាឲ្យចប់កុំឲ្យវាទៅណាពីយើងឆ្លោះយ៉ាងណាក៏វាមិនទៅណាចោលយើងដែរមានតែចងជើងវាស្អីចងជើងវាសៀលលោកនេះខ្លួនឯងពីមុនចាំតែម៉ែឪពីរចាំកូន4ដល់តែបានប្តីកំឡោះអឺបដ ாய் ខ្លួនឲ្យវារំលោភចងជើងវាឲ្យចប់មិនចងជើងវាណាចងជើងខ្លួនឯងរស់ស៊ីចាំវាតតាក់តត្រាក់ដូចឆ្កែកបែកក្បាលរាល់ថ្ងៃចាំកូនវាអាធំអាធំមិនមកជុំណាងុំអាកូនវាហ្នឹងអាទូចហ្នឹងអាឪមកជុំឯងងុំអាទូចហ្នឹងផឹកដោះគោចុះចុយមកចុះចឹងបានថាណាអ្នកមេម៉ាយមេម៉ាយគ្នាយើងណាវើយពួកមេដែងបើបានយកប្តីណាអើយអងអឺកំថាថ្ងៃកំថាយកគេមកចងជើងឲ្យគេជួយរស់ស៊ីចិញ្ចឹមកូនយើងថ្ងៃកំហក់ថ្ងៃមើលកម្រូបងស៊ីលោកនេះណាក៏ប៉ុន្តែតសើខ្លួនឯងបានប្តីល្អវាក្មេងអានេះអាយ៉ាងគួរវាក្មេងណាស់ប៉ុន្តែវាមានបេះដូងស្មោះវាស្រឡាញ់យើងស្រឡាញ់កូនយើងហើយការងារអីក៏ដោយខណៈការងារធ្ងន់ស្រាលគឺវាធ្វើទាំងអស់ក៏ដប់កូនទៅរៀនមួយថ្ងៃ8បកថ្ងៃគិតមើលគាត់ថាយើងវាហត់នឿយរស់ស៊ីចិញ្ចឹមវាតើអញ្ចឹងបានថាគ្នាយើងម៉ាយម៉ាយវើចង់បានប្តីយកគេមកអឺបដៅខ្លួនគេរំលោភបានចងជើងគេឲ្យចប់ដើម្បីរស់ស៊ីចិញ្ចឹមកូនយើងថ្ងៃកំហក់ថ្ងៃកំសង្ឃឹមយ៉ាត់ចងជើងខ្លួនឯងដូចអញវើយអញអស់ពេលហើយយំមកវិញស្ងួតទឹកភ្នែកហើយអញ្ចឹងអញអស់ពេលហើយអស់ពេលហ្នឹងអើយមនុស្សស្លាប់តែធ្វើឲ្យមហាជនសប្បាយមកយំអញ្ចឹងអីបានវាសមមុខដែរណាបើមិនខ្វះមនុស្សលោកថ្ងៃខ្មាស់ចិញ្ចក់មីស្រុងនេះថ្ងៃមើលចិញ្ចក់កំពុងមើលនៅចិញ្ចាំងមើលមួយថ្ងៃស្រុងនេះជប់យំទៅក្រោយមេឃភ្លៀងមេឃនឹងសាឡាហើយអូនថ្ងៃទៅចាំពាក្យអញមួយថាស៊ូណាលើកទឹកចិត្តខ្លួនឯងចំណិចថាស៊ូដល់ទីបញ្ចប់ណាស្រុងនេះមិនថាឧបសគ្គអីណាមិនថាឡើយឧបសគ្គយ៉ាងណាយ៉ាងណាយើងក៏បោះបង់ខ្លួនឯងណាមហាជនក៏មិនបោះបង់ឯងដែរស្រុងនេះសម្ដេចបងហ៊ុនណែតដាច់ពុកជំទាវម៉ែកូនគ្មានផ្លេចថ្ងៃបំភ្លេចទេកូនគ្មានថ្ងៃបំភ្លេចគុណសម្ដេចពុកទេឲ្យប្រាក់កូន2500ដុល្លារឲ្យត្រូនមកបង្ហោះមើលដីកាលហ្នឹងឲ្យត្រូនមកបង្ហោះមើលដីកម្រងធ្វើផ្ទះឲ្យកាលហ្នឹងយូរហើយកាលហ្នឹងបងពោះធំចិត្តគ្រប់ខែសម្ដេចពុកឲ្យកូនចៅមកដល់ផ្ទះមកដល់អាស្រមកាលហ្នឹងបងគ្មានផ្ទះទេបងហៅតែអាស្រមអាស្រមទេអ្នកនរគ្នាថ្ងៃភ្លេចគុណសម្ដេចពុកសម្ដេចបងជំទាវម៉ែទេកូនគ្មានអ្នកណាទេកូនគ្មានខ្សែគ្មានខ្នងឡើយមនុស្សធ្លាប់តែធ្វើឲ្យគេសប្បាយធ្លាប់តែធ្វើឲ្យហ្វេនសប្បាយទោះជាបំណុលរុំរួតរុំសួតជួការយប់ណាដេកមិនលក់ផងដេកលក់តែអ្នកនរគ្នាគិតច្រើនណាគិតច្រើនដល់ពេលគាត់ធ្វើអញ្ចឹងទៀតហួសហេតុបើថាដេញបងទៅបងអត់ទៅទៅអានឹងសំណំណាគាត់ទេអេកូហៅកូនចៅមកដេញទៀត អានេះគ្នាដើរទៅឡើងតែត្រុកនិយាយឡើងលឺលឺមកដេញស្រុងនេះមកលក់ស្អីអាញ៉ៃញ៉ៃស្អីធ្វើដូចអង្គហ្នឹងអង្គរបស់គាត់បេនឡានបេនឡានរបស់គាត់តែម្នាក់ឯងខ្ញុំខឹងចំណុចហ្នឹងតាអាជិះចូលប្រវាក់ហើយដើរអូសធុងលក់ឈឿនធុងចិត្តងាប់រុញបាក់ទឹកចិត្តខ្លាំងមែនតើខ្ញុំអញប្រាថ្នាដើរដើរបើសិនជារើសបាន100,000ដុល្លារមីស៊ីលោកនេះសន្យាខ្លួនឯងអញឈប់លក់2ថ្ងៃឲ្យតែអញដើរដើរអញរើសបាន100,000ដុល្លារថ្ងៃញយអញឈប់លក់2ថ្ងៃអញនាំប្តីអញណោះទៅស៊ីជ្រូកអាំងណោះអឺណារាយុទ្ធជ្រូកអាំងណោះនៅភូមិព្រះដាកណោះអញស៊ីឲ្យស្គាល់រសជាតិអាហ្នឹងជ្រូកអាំងរាយុទ្ធវាឆ្ងាញ់ប៉ុណ្ណាអញឮតែគេល្បីអញជិះឆ្លងកាត់ដែរតែគ្មានប្រាក់ថ្ងៃគិតមើលឲ្យតែរើសបាន100,000ដុល្លារអញឈប់លក់2ថ្ងៃនាំប្តីដើរស៊ីឲ្យអស់ធ្វើម៉េចក៏ដោយឲ្យអស់50ដុល្លារហឹមកុំឲ្យហក់មួយស៊ីលងនេះតែរើសបាន100,000ដុល្លារថ្ងៃចាំមើលឈប់លក់2ថ្ងៃប្តីសំណាញ់តោះភ្ជាប់លមកយើងទៅដឹកកូនដឹកចៅយើងចាក់សោចោលប្តីផ្ទះយើងមានលបងហើយទៅអាណាលួចអីលួចទៅវើយអញគ្មានអីឲ្យលួចទេតែកុំលួចអេតចាយអញឲ្យសោះអញដាក់នៅមុខផ្ទះអញនោះឯងអេតចាយកុំលួចបិទវគ្គលក់មិនមែនបិទវគ្គសិក្សាទេហ្វេនអត់បិទវគ្គសិក្សាទេបិទវគ្គលក់ម៉ោង6 7ណាអញដើររើកំប៉ុងតាមធុងអាតាមធុងសម្រាមគេដាក់តាមតាមតាមកសិនកោហ្នឹងថោកអីដៃថ្លៃអីមកនោះឯងមើលកកាយកំប៉ុងមក10 1000ថ្ងៃគិតមើលទៅអញផ្សាយផ្សំយ៉ាងណាតោះប្តីរើបាន100,000ដុល្លារហើយថ្ងៃចាំកាលថ្ងៃកុំខកមួយអញស៊ីជ្រូកអាំងឲ្យដឹងថាអាហ្នឹងជ្រូកអាំងរាយុទ្ធចុចទឹកប្រហុកអើផ្តប់បន្លែគេជាក់ជាក់អាចេះផឹកឯងដីឯងហៅគេមកយួរមកបងដាក់ហាក់ដាម៉ានក៏បានកម្ពុជាក៏បានហើយដាក់អញចេញលុយឲ្យហើយចង់ឈួតអញចង់ឈួតអ្នកទាំងអស់គ្នាបាក់ចិត្តពេកចង់ឈួតផឹកក៏ប្តីគាត់នៅសម័យទៅរើបាន100,000ដុល្លារអញរំភើបមុនហ្នឹងមិនបាច់จะបានអត់10000ដុល្លារទេនេះឲ្យតែមាន10000ដុល្លារសងជំនួសអង្គការកុំឲ្យបាក់ចិត្តអញសុបាយចិត្តណាស់មាន10000ដុល្លារបងផ្ដាច់ហ្មងហឹមសងគេបាន2ខែហើយបងផ្ដាច់ហើយធូរទ្រុងណាដើរមួយមួយគិតមួយមួយដើរមកជាហ៊ានគិតមកជាហ៊ានស្រុងនេះកុំគិតច្រើនមានជីវិតមានការតស៊ូកុំគិតខ្លីស្រុងនេះគឺជាមនុស្សម្នាក់ដែលរឹងមាំតាំងពីដើមទីមកហើយរឿងអ្វីក៏ដោយស្រុងនេះកាត់អស់ហើយកាត់និយាយថារឿងតូចរឿងធំស្រុងនេះហែលឆ្លងកាត់ឧបសគ្គអស់ហើយត្រូវចង់ចាំកុំបោះបង់ខ្លួនឯងចោលមហាជននិងហ្វេនហ្វេនមិនបោះបង់ឯងចោលទេស្រុងនេះអញ្ចឹងស្រុងនេះស៊ូឡើងណាមានរឿងអីក៏ដោយកុំបោះបង់ខ្លួនឯងចោលមានរឿងអីក៏ដោយក្រោយមេឃភ្លៀងមេឃនឹងស្លាហើយស្រុងនេះស៊ូបងប្អូនហ្វេនបងសំតោចិត្តឈួតហើយចិត្តឈួតចិត្តឈួតហើយពិបាកចិត្តពេកអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាដឹងអត់មនុស្សណាមនុស្សដែលពិបាកចិត្តខ្លាំងកាត់ជំងឺ depression គិតច្រើនណាគិតខ្លីអាចប៉ុន្តែស្រុកនេះមិនភ្លើទេបើអញបញ្ចប់ជីវិតខ្លួនឯងអនាគតកូនខ្ញុំនៅរៀននោះតើគិតយ៉ាងម៉េចហ៎គិតយ៉ាងម៉េចហើយព្រះរស់ខ្ញុំទាំងពីរនោះអ្នកណាចិញ្ចឹមបើបងប្អូនសិតតែក្រខ្សត់មានកូនចំហនរឹងមាំជាងគេតែមីស៊ីលងនេះធ្វើឈួតធ្វើជាបានប្រាក់កម្រៃក្រន់មកផ្ញើទៅឲ្យលោកឪពុកអ្នកម្ដាយក្រន់ចិញ្ចឹមលោកឪពុកអ្នកម្ដាយម្ដាយសងគុណលោកតនលោកនៅមានបជន លោកនៅរស់លោកអាចមើលឃើញយើងលោកនៅហោបកើតចឹងទៅផ្ដល់ឲ្យគាត់រាល់ខែក្នុងនាមយើងជាកូនត្រូវសងកូនគាត់ទោះជាយើងសងគុណគាត់មិនអស់ក៏ដោយយើងសងគុណគាត់ទៅតាមធនធាននិងលទ្ធភាពរបស់យើងកុំចាំដល់មានច្រើនចាំយើងផ្ញើអត់ទេរាល់ខែ20ម៉ឺន20ម៉ឺន20ម៉ឺនថ្ងៃណាខែណាដល់ fan ផ្ញើឲ្យច្រើនសន្សាយសន្សំអត់ដាក់លុយមួយលុយចូលទេបងប្អូនអើយអត់ដាក់លុយចូលទេអត់ទេអត់ទេហើយបងអូនស្រីនឹងឲ្យផ្លិចអើយអូនអើយមានតែម្រាមដៃ10ទេបើអូនអើយថ្ងៃហ្នឹងសេតខ្លាំងណាស់លក់អត់ដាច់ទេចុះខែនេះខែភ្លៀងយើងមិនអាចហាមខត់ធម្មជាតិបានទេខែខែពួកគាត់ហើយអញ្ចឹងឲ្យគាត់បង្អោចុះបង្អោចុះបង្អោភ្លៀងមកចុះប្រោះព្រំចុះធម្មជាតិប្រោះព្រំស្រូវដំណាំប្រជាពលរដ្ឋយើងចុះប្រោះព្រំចុះតែសុំតែកុំខ្យល់កន្ត្រាក់ម៉ែអើយនិយាយមិនទាន់ផុតពីមាត់ផងហើយណយប៉ើងសក់ក្បាលអញពាក់កាលនោះអាថ្ងៃនោះពាក់សក់ក្បាលតើប៉ើងទៅទៅតាក់អាឡែងអាកន្លែងអឺអាកន្លែងអឺលបងអញ្ញាធរអប្សរាដែលគាត់ដាក់ស្ួចស្ួចទៅស្ួចដាក់សួនណោះធ្វើសួនណោះសួនធ្វើសួនទៅរើសក្បាលយកមកពាក់វិញចូលវាកន្ត្រកមកវឹបដល់អញចាប់ឆាត់មកខាងទៅចាប់ធុងមកខាងទៅខ្លាចវាទេធុងការ៉េមមកអត់ភ្លេចក្បាលថ្ងៃមើលចាប់តែឆាតខ្លាចវាហើយឆាប់ទៅក្តោបចាប់ឆាតចឹងទៅអឺអត់បានចាប់ក្បាលមានអីក្បាលហោះទៅតាក់លបងអញ្ញាធរអប្សរាទៅយកមកវិញបោះដៃសើចចុយម្ដាយសើចវាថាហេបងឯងបើធ្វើអីមិនបានគេសើចអស់ចិត្តហ្មងហ៎ហេអញធ្វើអីហ៎សើចហេអញប្រើឯងសើចចុះអឺថ្ងៃមើលមើលភ្លៀងខ្យល់កន្ត្រាក់អញភ្លេចចាប់ក្បាលឲ្យមើលក្បាលអញពាក់ក្បាលអញពាក់មានអីក្បាលហើទៅរើសអាលាស់ទឹកឈុតឈុតឈុតអញពាក់មកវិញធម្មតាធម្មតាអញដៃផ្ដាយផឹកទឹកបដើស្ងួតកហើយចឹងមកថាបើគេបោះបង់យើងយើងកុំបោះបង់ខ្លួនឯងត្រូវប្រាប់ខ្លួនឯងចឹងត្រូវរឹងមាំដូចចំណុចណាងើបចំណុចហ្នឹងយើងធ្លាប់វាយស្រុងនេះយើងធ្លាប់ហោតហើយស្រុងនេះយើងធ្លាប់ហែលកាត់ឆ្លងកាត់អស់ហើយស្រុងនេះអញ្ចឹងពុះពៀបន្តទៀតគ្រប់ឧបសគ្គទាំងឡាយទាំងពួងពុះពៀទៅបងចូលចិត្តនិយាយត្រង់មិនថាតារាខាងអីខាងអីបងអត់ស្គាល់គេទេភាគច្រើនមានតែ fan fan បងទេមកទិញការ៉េមអញ្ចឹងទៅពួកគាត់មកជួយទិញអីចឹងទៅគាត់ថាបងគាត់ហ្នឹងគាត់តារ៉េតារាអីចឹងទៅតារាខាងអីគេល្បីណាបងល្បីអីល្បីទៅបើអញស្គាល់គេផងមិនតាមដានគេអញតាមដានតែខ្លួនឯងជីវិតខ្លួនឯងអញតាមដាននៅឆ្នាំងបាយខ្លួនឯងអញមើលតែខ្លួនឯងមើលតែវីដេអូខ្លួនឯងរហូតដល់គេប្លុកអញចោលអស់ហើយហ្នឹងមានអីទៀតគឺល្បីផ្ទុះមិនអីក៏ល្បីទៅសំខាន់អាចស្គាល់គេទេហើយសុំទោសបងស្រុងនេះមិនដែលចេះនិយាយលេងណាគេល្បីល្បីគេតារា hip hop មកពីណាពីណីអឺបងបងអ្នកតូចអ្នកធំអីបងបងជំទាវអុកញ៉ាអីមកជួយទិញបណ្ដាចឹងទៅឲ្យជេមួយឃ្លីបចឹងទៅឲ្យលុយ4 10ម៉ឺន20ម៉ឺនអីចាយចឹងទៅកាលលើកមុននោះបងឯកឧត្តមជួននរិនឲ្យលុយចាយដែរនៅខ្ញុំចេះព្រះអង្គចមបងឯកឧត្តមជួននរិនមេតបដល់មុតស្រួចមកអុចធុកនៅឡៃព្រះអង្គចេះព្រះអង្គចមមកអត់រំលងអ្នកគុណនិយមស៊ីលងនេះណាអត់រំលងទេហើយឲ្យលុយស្រុងនេះចាយទៀតបងបងជួននរិនណាខ្ញុំអរគុណបងសម្លាញ់អើយមេតបដល់អង្គអាចក្លាហានរបស់កម្ពុជាមេតបដល់មុតស្រួចមឹងម៉ាត់ម៉ត់ចត់របស់កម្ពុជាគឺបងឯដាមជួននរិនណាមុខអំណាចមុខមើងមមប៉ុន្តែចិត្តគាត់ល្អខ្ញុំឃើញមុខគាត់ហើយគាត់ញញឹមស្រស់បងជួននរិនញញឹមស្រស់ថតមួយស្រុងនេះបាន2 3ប៉ុស្តិ៍ណែបងឲ្យលុយចាយមិនបាច់ផងមិនអីទេស៊ូស៊ូនិយាយតែប៉ុណ្្នឹងណាគាត់ប្រាប់ឡើងឡានចុះគេអ្នកធំនីមួយៗគេមិនមែនមកឆ្លៀតអុចធុកឲ្យអាងបានឡើងឡានទៅបំពេញកតបកិច្ចប្រទេសជាតិវិញណាសុំទោសហើយមីស្រុងនេះចិត្តនិយាយត្រង់ហើយមិនបានចូលអានខមមិនទេអ្នកទាំងអស់គ្នាអើយពួកអសសទូចទូចណាស់តតបងបិទបិទបិទលកាឡាយហើយបងចុចមីក្រូទៅអ្នកខ្លះថាបង មិនបងអាចចេះសរសេរ caption អូនហើយបងសរសេរ caption ហ្នឹងជួនកាលមេក្រូលោតខុសហ្នឹងអត់បានផលិតបច្ច័យមួយសារទៀតអញ្ចឹងទៅក៏វាលោតខុសទៅក៏សេ caption ខុសក៏បង្ហោះទៅបង្ហោះទៅអាសេខុសហ្នឹងទៅអាណាអាចដាច់ដាច់ទៅអានដាច់អត់ទៅមុខម៉ែឲ្យវិញនៅវាកំមកអញសួរដូចឆោតអឺសំខាន់ឲ្យតែមីស៊ីលងនេះនេះវាអានដាច់ខ្លួនវាទៅវាចង់និយាយវាអត្តន័យអីមួយវាដឹងខ្លួនវាច្បាស់ហើយអញ្ចឹងវាអានដាច់ហើយអញ្ចឹងសម្រាប់អ្នកដតីដទៀតនោះដែលគាត់មើលអក្សរ caption បងដែលបងតាសេនឹងអត់ដាច់ដោយសារតែគាត់អឺដោយសារតែបងតាសេខុសអញតាសេមិនត្រូវតួអក្សរផងចុចមេក្រូវាលោតខុសអញគិតមិនឲ្យវាទៅតាមដំណើររបស់វាទៅ តាមដំណើរហ្នឹងអាណាអានដាច់ដាច់អត់ទៅសំខាន់អញអាចដាច់អញអាចអញអាចដាច់ខ្លួនឯងបាត់ការ live លេង TikTok បំបត្តិការ stress ថ្ងៃទៅមើលបំបត្តិការ stress ទីលងនេះលេង TikTok ថ្ងៃជាតិនេះអត់រស់ទេថ្ងៃស៊ីលោកនេះថ្ងៃថ្ងៃអត់រស់ទេបាត់ការ live អញយ៉ាមើលលេង TikTok បង្ហោះចូល page ទៀតថ្ងៃអត់រស់ទេស៊ីលោកនេះជាតិនេះថ្ងៃអត់រស់ទេ80 80ឆ្នាំទៀតបងតែហៅ fan បងណាតា fan fan ជួយទិញក្រែមបងផងអូនអូនឯងជួយទិញបងផងអូនតន់បងនៅរស់ពួកនោះពិសាច់ក្លលចឹងទៅអឺអាយដុតអាខ្លះណាវាប្រើអត់មានមើលក្បាលអញទេលវល់យូអត់មានមើលមុខអញទេហឺចេះទៅអញជួកាបងអត់បានផាត់មុខផាត់មាត់អញត្រឹមត្រូវមកពេលហ្នឹងវាមើលស្គាល់ទេវាដើរចង់ជន់ក្បល់ឯងវាមើលស្គាល់ទេតែបើបងជំទាល fan fan ជួយទិញបងផងអូនអើយតន់បងនៅរស់គាត់ថាអឺ idol អាខ្លះជីលមកហួឲ្យបកមកជួយទិញ idol វិញចឹងបានថាអូគុណបុនណាដែលខ្ញុំសាងពីអតីតជាតិមុនឥឡូវនេះខ្ញុំក៏សាងនៅតទៅទៀតសាងទៅទៀតហ្នឹងហើយខ្ញុំធ្វើបានតាមធនធានលទ្ធភាពរបស់ខ្ញុំខ្ញុំធ្វើល្អខ្ញុំជួបតែអ្វីដែលល្អល្អជួបតែជួបតែអ្វីល្អល្អទេបកមកជួយទិញទាំងក្រុមទាំងក្រុមចឹងទៅអ្នកខ្លះអត់ជួយទិញទេឲ្យជួយជេរមួយឃ្លីបពីរឃ្លីបចឹងទៅឲ្យលុយចាយស្រឡាញ់ណាស់មុនឡើងឡានអីចឹងអោបថើបសពុតអ្នកមានអូនឯងមើលក្នុង account បងមានឯកឧត្តមលោកជំទាវអុកញ៉ាកាលមុននោះបងអុកបងជំទាវនោះឲ្យ100ដុល្លារទុកក្នុងបញ្ជីខ្មៅហឹមហ៊ានចាយទេថតថ្លែងអំណរគុណបងហើយអង្កលកាបងលក់នៅកន្លែងពនាងជ័យពនាងចំលោកឪពុកអ្នកម្ដាយបងពេជ្រច័ន្ទមនីគាត់មកឲ្យធុកគាត់ឃើញអឺស្លុងនេះតើលោកដាច់ដែរសួរនាំយើងណាធ្វើដល់តែឪពុកម្ដាយក្មេកឪពុកម្ដាយក្មេកនាយករដ្ឋមន្ត្រីប៉ុន្តែអត់វាអាងស្លុងនេះទេលោកដាច់ដែរក្មួយមើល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 ឲ្យលុយចាយតិចឲ្យលុយចាយតិចអង្គរៈឲ្យលុយចាយ100000ក៏មកបេលើកដាក់លើលមកឲ្យឲ្យសាច់នឹងម៉ែឪបង្កើតប៉ាម៉ាក់បង្កើតរបស់បងពេជ្រច័ន្ទមនីមកមិនដែលម្លងទេឲ្យតែឃើញស្លុងនេះពួកខ្ញុំដឹងសាំងអីទេចិត្តមុនចឹងបានខ្ញុំខំប្រឹងសាំងបន្តទៀតមិនថាជាមួយអ្នកដតីទេអ្វីដែលខ្ញុំអាចចែករំលែកបានតិចថាខ្ញុំក្រខ្ញុំអត់អញ្ចឹងណាខ្ញុំជិះលមកទៅខ្ញុំឃើញអ៊ំអ៊ំបងបងមីងមីងដែលគាត់សិនត្រីគាត់បោះសម្រាមតាមផ្លូវសម្បត្តិបរិស្ថានតាមដងផ្លូវសិនត្រីខ្ញុំអាណិតណាខ្ញុំជន់ទឹកក្រូចពួកគាត់ម្នាក់មកកំប៉ុងទឹកសុទ្ធម្ដបហ្នឹងហើយឲ្យគាត់ហូបទៅមានកម្លាំងអូយពោជ័យសັບសាយតកាបានភ្លាមមូមូហូបអឹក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 ឲ្យឲ្យពោយើងសັບសាយតកាណាណាអើយគ្នាគាត់មកក្រុមមកក្រុមបោះគ្នាប្រហែលអ្នកគឺខ្ញុំឲ្យតាំងប៉ុណ្ណឹងអ្នកសួរថាខ្ញុំមានពេលវេលាត្រូវថតអត់អត់ទេពួកខ្ញុំប្រញាប់ណាស់ខ្ញុំដឹងថាអ្វីដែលខ្ញុំធ្វើខ្ញុំនឹងទៅទេវតាមេឃដីដឹងឮខ្ញុំធ្វើអីខ្ញុំនឹងទទួលបាននៅផលល្អទាំងអស់នឹងតបស្នងខ្ញុំមកវិញនៅអតីតជាតិមុខទៀតចោះខ្ញុំដែរផុសទេអង្ការមហឹកខ្ញុំលក់នំមកកោខ្ទិះណាខ្ញុំដើរចែកបងបងអ៊ំអ៊ំគាត់សួរយើងគាត់សួរថានាងអាកោខ្ទិះហ្នឹងមកប្រអប់ម៉ានថាមកប្រអប់5000អ៊ំមានលុយហូបទេអញស្មានតែ2000អីតើអត់អីច្រកគាត់ផ្លឹបដាក់ទឹកខ្ទិះឲ្យមួយដាក់ល្ងឲ្យមួយពឹបដាក់ឈើ2 3ឲ្យគាត់ជូនគាត់ហូបដាក់ទឹកម្ដប់ឲ្យពីលើទៀតខ្ញុំជូនមិញឯងហូប ជប់ពេះយើងសាប់សារកម្មថាមីងអើយកុំស្ពះក្មួយអីកុំស្ពះអីឲ្យតពោខ្ញុំមកខ្ញុំទទួលយកតែតែបើថាស្ពះខ្ញុំកុំខ្ញុំខ្លាចបាបព្រោះខ្ញុំក្មេងមីងឯងអ៊ំឯងចាស់ហើយឃើញសង្វេកម្ដាយគេម្ដាយយើងពួកគាត់ចាស់ចាស់ហើយគាត់ដាក់បោះសម្អាតនៅសិនត្រីណាអ្នកនរគ្នាសួរទៅ60ជាងអាខ្លះចិត្តចិត្តអត់តណាត្រែទៀតគាត់ថាបើគាត់នៅផ្ទះមិនដឹងរកអីអាណិតណាឲ្យហូបខ្ញុំមិនដែលផុសទេឃើញថាចិត្តអស់ថ្មអ្នកនរគ្នាអញ្ចឹងប៉ុណ្្នឹងហើយខ្ញុំមកនេះគឺខ្ញុំមកព្រោះថាឃើញវីដេអូខ្ញុំផុសយុគមិញហ្នឹងគឺ viral ខ្លាំងមែនតើផ្ទុះខ្លាំងមែនតើអញ្ចឹងបានថាខ្ញុំអរគុណណាស់ខ្ញុំមានតែម្រាមដៃ10លើកសំពះដែលខ្ញុំសូមឲ្យជួយសៀហ្នឹងមែនហ្វេនខ្ញុំសៀសៀឡងភ្លុកទឹកភ្លុកដីសៀខ្ញុំខឹងណាស់ខ្ញុំក៏បើសិនជាខ្ញុំមានលើសលុះជ្រុះពាក្យសម្ដីមិនកប់បីដល់ប្រការណាមួយប្រើពាក្យមិនកប់បីទៅលើបងបងអាញាធរអប្សរាខន្តីអភ័យទោសដល់ស្លុងនេះផងទុកកំហឹងអត់បានខឹងពេកដាក់មកឈ្នះសិនទៅប៉ុន្តែអត់ជ្រៅជ្រះទេខ្ញុំក៏ដឹងខុសដឹងត្រូវដែរចឹងបើសិនជាប្អូនមានពាក្យពេចន៍ណាមិនកប់បីទៅដល់បងបងអាញាធរអប្សរាខ្ញុំសុំទោសខ្ញុំសុំទោសបងបងខ្ញុំខឹងខ្លាំងពេកខ្ញុំមិនមែនមកចង់ចាញ់ឈ្នះអីបងបងទេខ្ញុំអរគុណច្រើនសម្រាប់ការលើកលែងនិងអនុគ្រោះខ្ញុំអត់មានអីទេខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនពុកម៉ែបងប្អូនសូមអ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាជួបពុទ្ធពរទាំង5អាយុវណ្ណៈសុខៈពលៈបដិធនៈកុំបីឃ្លៀងឃ្លាតឡើយជួបតែសំណាងល្អជួបតែអ្វីដែលល្អបងប្រាថ្នាអ្វីក្នុងឆាកជីវិតសូមឲ្យបានសម្រេចដោយគោលបំណង។